បាទអរុនសួស្តីសូមគោរពដល់អ្នកគុណទាំងអស់បាទសូមគោរពដល់លោកគ្រូអ្នកគ្រូអស់លោកអ្នកទាំងអស់គ្នាហើយជាភ្ញៀវកិត្តិយសលោកជំទាវអាដាមអស់លោកអ្នកទាំងអស់បាទអឺសូមតោះថ្ងៃនេះយើងផ្ដាសាយបន្តិចបើយើងធ្វើការ17ថ្ងៃហើយច្រើនជាង12ម៉ោងរាល់ថ្ងៃអញ្ចឹងវាខ្សោះអញ្ចឹងមិនថាក្មួយៗថ្ងៃក្រោយរៀបចំកម្មវិធីម្លងថ្ងៃអាទិត្យមួយចោលទៅក្មួយអើយខ្ញុំក៏ត្រូវការសារៈក្មួយក៏ត្រូវការសម្រាកហ្នឹងហើយអញ្ចឹងថ្ងៃនេះហាក់បីដូចជាគេឲ្យម៉ោងខ្ញុំច្រើនជាងរាល់ដងមួយម៉ោងអញ្ចឹងព្យាយាមនិយាយឲ្យអស់ខ្ញុំជឿថាក្មួយៗអស់លោកអ្នកទាំងអស់មកនេះគឺសិតតែមានកោដៅដើម្បីចង់ជោគជ័យហើយជោគជ័យចេញពីកត្តាបុគ្គលរៀងនឹងខ្លួនបាទយើងនិយាយមែនតើការជោគជ័យចេញពីដំបងផុតណាចេញពីយុវជនដែលមានការបដិបត្តិល្អហើយគេថាពីមាន4កត្តា4សង្គមក្នុងឆាកជីវិតទី1សង្គមគ្រួសារតើគ្រួសារនឹងកក់ក្ដៅអត់ឪពុកម្ដាយនឹងគេថាស្រឡាញ់គ្នាអោបអសោគ្នាតិចជុំក្នុងគ្រួសារឬក៏អំពើហិង្សាបាក់បែកឆ្លោះគ្នាជេរគ្នាហើយតាក់ទងលុយកាក់តាក់ទងពីស្រីញីតាក់ទងពីនាយអាយច្រើនទៅធ្វើឲ្យសង្គមទី1ហ្នឹងគឺបាក់បែកហើយភាគច្រើនតើឪពុកម្ដាយបាក់បែកយើងដឹងហើយមិនថាគ្រួសារតូចគ្រួសារធំមហាគ្រួសារតើឪពុកម្ដាយបាក់បែកកូនចៅសបតខ្សត់ខ្សោយហើយជំនាន់ណាដូចជំនាន់ណាអញ្ចឹងយើងឃើញខ្សត់ខ្សោយមែនហើយជាពិសេសជំនាន់នេះគឺថាមហាសាញ់ខ្សត់ខ្សោយទៀតបើយើងសួរកូនមួយណាក៏ដោយណាយើងនិយាយពីក្រុមគ្រួសារតូចណាបាទកូនមួយណាក៏ដោយក៏មានឪពុក3ម្ដាយ4ហើយក៏ឪពុក4ម្ដាយ5អីចឹងទៅហើយបងប្អូនចដូនមួយរាប់លែងអស់អើបងប្អូនចុងបងប្អូនដើមរាប់លែងអស់តើបើយើងមានគ្រួសារសង្គមចឹងយើងកក់ក្ដៅអត់គឺអត់ទេណាបាទអញ្ចឹងភាគច្រើនបើសង្គមទី1មិនបានមកចត់អបកសោបើបានកក់ក្ដៅទេបងប្អូនភាគច្រើនរត់សង្គមទី2គឺផ្ទះទី2របស់គាត់នៅសាលាហើយបើយើងគិតទៅណានៅស្រុកគេសាលាសិតទំនើបមានបាល់ទាត់មានបាល់ផ្ទះមានពីងប៉ុងមានគ្រូប្រចាំមានខោនសាលើអ្នកប្រឹក្សាយោបល់គ្រប់ប្រភេទណាហើយមានប៉ូលីសយាមមុខយាមក្រោយដើម្បីការពារចុះស្រុកខ្មែរយើងសាលានីមួយៗយើងគិតទៅមើលណាមិនមែនថាវាអាក្រក់ណាស់ណាទេវាដូចកន្លែងចោល500ជាប់គុកសារាមពេញហ្នឹងណាជួអាចពៀសវាអ្វីអាវាសាឆ្កែហៀពេញអាចពេញនោមបើនិយាយសាមញ្ញគឺថាកន្លែងមកគប់3ទៅទេបាទអញ្ចឹងគាត់មិនដឹងទៅទៅណាទេអញ្ចឹងគាត់រត់កន្លែងសង្គមទី3គឺលោកឪពុកអ្នកម្ដាយបាទរបស់គាត់ទី2អញ្ចឹងរាល់ថ្ងៃតាពួកគាត់មានពេលទំនេរមកមើលយើងអត់បាទមួយថ្ងៃមួយថ្ងៃប្រាក់កែគាត់មិនគ្រប់គ្រាន់ផងឆ្នាំបាយគាត់មិនគ្រប់គ្រាន់ផងហើយរហូតពេលតាណាតមើលកូនខ្លួនឯងមិនកើតផងចេញទៅបរៀនទៅបរៀនគួចេញទៅរៀនគួទៅធ្វើបាយចេញទៅធ្វើបាយទៅវើរៀបចំឲ្យប្តីមិនពេញចិត្តមិនចូលវាយប្រពន្ធខឹងទៅធាក់ទៅលែងលះនេះទៀតអាហ្នឹងសិតតែរឿងបញ្ហាសង្គមមិនកើតទៀតអញ្ចឹងចូលសង្គមទី4ដែលជារឿងអភ័ព្វកូនខ្មែររបស់យើងបច្ចុប្បន្នភាពនេះគឺថាសង្គមមិត្តភក្តិសង្គមមិត្តភក្តិហ្នឹងគឺថាបើសិនជាសង្គមទី1បាក់សង្គមទី2ទុនសង្គមទី3ខ្ទេចខ្ទីសង្គមទី4គឺញក់ញីហ្មងមានន័យថាក៏ចង់ហៅទៅណាគឺទៅហ្នឹងគ្រឿងញៀងទៅបងធំបងធំបងតូចមិនតូចហើយបើសិនជាមានមែនតែនគឺទិញក្បាលគេធ្វើជាមិត្តភក្តិមានន័យថារងថ្ងៃសង្គមយើងពោពេញដោយសង្គមបរាជ័យទាំង4អញ្ចឹងមានសង្គមទី5ណាគឺអ្នកណាគេសង្គមក្មួយទាំងអស់នេះហើយដែលជាសង្គមថាដើរធ្វើជាអាណាព្យាបាលបណ្ដោះអាសន្នដើម្បីបណ្ដោះបណ្ដាដើម្បីគៀងគោដើម្បីរៀបចំធ្វើម៉េចក៏ដោយប្រមូលពីអ្នកមានជួយចែកបំផុសផលដល់កូនក្មេងៗជំនាន់ក្រោយអ្នកក្រដែលថាគេហៅថាអ្នកពងចង់រៀនយុវបញ្ញវន្តអនាគតអញ្ចឹងក្មួយកំពុងធ្វើគឺមហាអស្ចារ្យណាប៉ុន្តែជាធម្មតាយើងធ្វើឡើងខ្សោះអស់កម្លាំងខាត់ទាំងលុយទាំងពេលវេលាអត់មានពេលសម្រាប់ទៀតក៏មិនសូវមានអ្នកណាគេយកចិត្តទុកដាក់ដែរនេះជារឿងមួយគួរឲ្យអាណិតអសូរផងដែរណាបាទពីព្រោះយើងធ្វើអស់ហើយអាណាព្យាបាលទី1ទី2ទី3អស់ហើយទី4អស់ហើយយើងសល់ទី5អត់មានគ្រូការបើតាក់ទងរឿងអប់រំតិចគឺកម្រមកមានអ្នកគ្រប់គ្រងទេកុំនិយាយថាលក់សបុតមិនដាច់អាណិត sponsor ក៏គ្មានដែរហើយបើថារៀបចំមកខ្សោះហើយចិត្តប្រហែលខែមកហើយទៅជួបគេនឹងនាំបានជួបទៀតនឹងបានធ្លាក់លុយបន្តិចទួយមកនឹងគេនិយាយរំទៅគឺពិតជារឿងអភ័ព្វមែនបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងសង្គមទី5របស់យើងបាទ
ចឹងបើយើងគិតទៅគេថានៅប្រទេសណាដោយប្រទេសណាយុវជនគឺជាគេហៅថា snow អនាគតរបស់ជាតិដែលសសរទ្រូងទ្រូងរបស់ជាតិចឹងមកគេតែនិយាយភាសាសាមញ្ញមួយថាយើងត្រូវតែវិជ្ជាយកទៅលើយុវជនពីព្រោះយុវជនបច្ចុប្បន្នគឺត្រូវការយើងជានិច្ចប៉ុន្តែថ្ងៃក្រោយយើងត្រូវការគាត់លើសលប់ទៅទៀតពេលចាស់ទៅដោយបច្ចុប្បន្នចឹងគាត់ត្រូវការយើងប៉ុន្តែយើងភ្លេចណាស្រុកគេចាស់សេរីមានផ្ទះនៅមានអ្នកថែទាំមានអាមើមានពេទ្យមានថ្នាំមាន free check up ទាំងអស់និយាយទៅមកកំភ្លេហើយស្រុកខ្មែរយើងមានដែរមានអ្នកគេដើមលោងមានអ្នកដេកចាំផ្លូវមានអ្នកអត់ផ្ទះនៅមានអ្នកឃ្លានមានអ្នកអោតកោឯកោមានអ្នកយំមានអ្នកខ្វាក់មានអ្នកខ្វិនមានអ្នកគេបោះបង់មានគ្រប់កន្លែងទាំងអស់គឺចាស់ចាស់ដែរគេគិតថាអត់មានន័យហើយបើចាស់ល្មមមមានន័យគេគិតថាអត់បានការហើយដាក់មានការមិនមែនអត់បានការគេមិនយកធ្វើការទៀតដោយសារសម័យឥឡូវគេពេញនិយមតែយុវបញ្ញវន្តយុវជនយុវឆ្នើមយុវសង្ហាយុវស្រស់ប្រំប្រៃយុវប្រើប្រាស់ខ្លួនប្រាណបាននេះជាចំណុចមួយដែលគិតជាមិនតែទៅរឿងអផតដោយដើមទៀតដោយសារបច្ចុប្បន្នគេឲ្យសង្គមឆាតឆាយមិនចេះនៅឲ្យនឹងការបំផ្លាញអនាគតគេគ្រប់ពេលវេលាដែលយើងធ្វើនេះគិតទៅគឺថាពិតជាមិនល្អមែនប៉ុន្តែមិនដែលឃើញអ្នកណាគេយកចិត្តទុកដាក់ទេហើយយើងមានក្រសួងអប់រំយុវជននិងកីឡាមានកតូចមួយកីឡាហើយនិងយុវជនខ្ញុំសង្ឃឹមថាបើសិនជាមានអ្នកតំណាងមកមេតាឆ្កឹះឆ្កៀមផុសផោទះស្គរលើកស្គរទះស្គរទះឲ្យផ្អើពេញមនគរអំពីការសុខមាកភាពសុខដុមរមនារបស់កូនកូនខ្មែរយើងដែលបច្ចុប្បន្នស្ទូស្ដើងខ្សត់ខ្សោយបំផុតនៅការយល់ដឹងហើយអ្វីមិនមែនគាត់ល្ងិតល្ងើល្ងងហើយមិនចេះទេដោយសារគ្មានអាកាសគ្មានអ្នកជំរុញទឹះគ្មានអ្នកណែនាំពិតប្រាកដដូច្នេះហើយមិនមែនពួកគាត់បានធ្វើគាត់ពួកគាត់កំពុងតែធ្វើប៉ុន្តែវារឿងវាច្រើនពេកវាចាល់វាហៀជួនកាលទៅបើយើងដាំប្រព័ន្ធ5ឆ្នាំទៅ5ឆ្នាំវាហៀយើងបាត់អត់តន់ជួនកាលហ្នឹងហើយអញ្ចឹងវាច្រើនពេកអញ្ចឹងមានន័យថាសង្ឃឹមតែមានអ្នកជួយបិទអញ្ចឹងតកតងទាំងអស់ហ្នឹងបើយើងនិយាយទៅថាចោះធ្វើយ៉ាងម៉េចដើម្បីឲ្យយុវជនយើងឲ្យចេះឲ្យក្លាហានឲ្យមានការអានមានអីទីមួយវាអភ័ព្វទៅហើយប្រទេសយើងគឺកាប្រទេសមហានគរដែលសង់រាជធានីភ្នំរាជធានីអង្គរដែលធំជាងគេលើលោកផែនដីដែលជំនាន់មុនអត់ដែរមានទេថាយើងមានដល់មួយលានជាងនៅអឺរ៉ុបទាំងមូលមានតែប្រហែលប្រហែល10,000អ្នកជាងចុះហើយអ្វីណាហ្នឹងឯងមហា1967ដែលយើងមហាប្រទេសគេហៅថា paradise ឋានសួគ៌ទៅលើអាស៊ីអាគ្នេយ៍យើងនេះឥឡូវជាដូចជាឋានមួយគេកំពុងតែមើលស្រាមើលងាយគេមិនទាន់ឲ្យតម្លៃហើយគ្មានអីគួរអដុំកភួនមានដែរប៉ុន្តែអដុំកភួនហ្នឹងវាអត់ទាន់បានឆ្នៃអាឆ្នៃហើយក៏យកទៅបាត់អាយកទៅបាត់អត់បានលុយអាបានលុយគឺចូលកប៉ៅអាចូលកប៉ៅហ្នឹងវាចូលអីទៀតខ្ញុំអត់ដឹងទេប៉ុន្តែគាត់ថាធ្លាក់មកវិញភ័ក្រអភ័ព្វកូនខ្មែរយើងទៀតចឹងក្មួយក្មួយខ្លាំងខ្លាយកំឲ្យត្រឹមតែកូនខ្មែរខ្លាំងខ្លាយឲ្យកូនយុវជនយុវបញ្ញវន្តមួយដែលខ្លាចទៅជាបញ្ញវន្តស្នូលប្រចាំជាតិហើយធ្វើអញ្ចឹងបានតើតើយើងមានមារយាទខំរៀនខំអានខំចេះយកចំណេះខំមើលធ្វើឲ្យត្រូវបើសិនជាមិនត្រូវទេថ្ងៃក្រោយដើរជន់ផងទៀតទៅគឺថាអើស្រុកខ្មែរយើងបើនិយាយទៅអពពមីនច្រើនកន្លែងពេកអាមីនមែនតែនក៏មានអាមីនគេជាបាឡាក៏មានអាមីនម្លងក៏មានអាមីនធ្លាក់ទឹកក៏មានគប់កន្លែងព្យាយាមកុំឲ្យដើរជន់មីនណាដើមកុំឲ្យដើរជន់មីនតើតែយើងយល់ហើយបើយើងយល់ក៏តែយើងរៀនហើយបើយើងរៀនតើយើងអានហើយបើយើងអានតើយើងអានឲ្យយល់ដូច្នេះហើយត្រូវធ្វើម៉េចខ្លះនិយាយចុះនិយាយឡើងពងមន់មន់ហ្នឹងណាកើតមុននេះអញ្ចឹងណាបាទនិយាយរួមតើគឺថាយើងមានគេហៅថាបញ្ហាមួយចំនួនដើមយើងឃ្លានយកអត់ខ្វល់អំពីហាត់ប្រានអត់ខ្វល់អំពីអីគិតតែពីថាខំធ្វើម៉េចឲ្យវាបាត់ឃ្លាននឹងកាពះធ្វើការរោស៊ីធំធំទៀនគេឬការរោធ្វើការនិយាយទៅរត់មួយថ្ងៃរត់មែនតែនអាមកបន្ទោដុបដុបឡើងកោលើក្បាលយើងទៀតហើយបើជីយ៉ាងឡើងអឹបដនចាំងហើយបើសិនតែអង្គុយលើ4 5នាក់អញ្ចឹងនិយាយថាយើងមហាសានអភ័ព្វភ្នែកមើលទៅណាហើយបើអ្វីអភ័ព្វភ្នែកគឺអភ័ព្វចិត្តហើយអ្វីអភ័ព្វចិត្តគឺអកុសលរបស់យើងហើយណាអញ្ចឹងនិយាយម្ដងមួយទៀតទៅធ្វើម៉េចដូចអញ្ចឹងយកអត់មានពេលហាត់ប្រាណទេហើយក៏យកគ្មានពេលមកគួយកំសាន្តអារម្មណ៍ដែរដូច្នេះធ្វើម៉េចដើម្បីឲ្យកំសាន្តអារម្មណ៍ពួកអត់ត្រូវការវាអត់ចាំបាច់ក៏ពេលអត់តាន់ពេញអញ្ចឹងទៅហាត់ប្រាណតែអី
អញ្ចឹងដូចគ្នាដែរម៉ោងកាពះមិនតំពេញមានពេលណាមកអង្គុយសង់តំងអានសភៅហើយមានពេលណាមកសាវជ្រាវគាត់ធ្វើមេរៀនលឿនលឿនដើម្បីទៅជួយចោតស្រូវម៉ែធ្វើលឿនលឿនដើម្បីកុំឲ្យស្រូវងាប់វាត្រូវទឹកលិចអីចឹងទៅឲ្យលួយហើយដើម្បីកុំឲ្យថ្ងៃមកគឺរាំងពេកទៅពេញប៉ោះវាស្លាប់អស់និយាយទៅវាមានរឿងច្រើនអត់មានធ្វើចង់ឲ្យថាងបន្ទោសកូនខ្មែរមិនមិនគ្នាមិនចេះទៅលូតលាស់ដោយសារកតាច្រើនធ្វើឲ្យកូនខ្មែរយើងវាពិបាកនឹងពុជរញឲ្យបានដូចគេណាបាទអញ្ចឹងមានន័យថាយើងត្រូវបំបែកឥឡូវយើងមានថាយើងមិនដល់វេទនាអញ្ចឹងទេប្រទេសអភិវឌ្ឍប្រទេសជឿនលឿនអប់រំខ្លាំងហើយមានការកែតម្រង់ច្រើនណាអញ្ចឹងចាប់ពីយើងអញ្ចឹងត្រូវបំបែកអារាំងស្ទះហ្នឹងណាអារំញងហ្នឹងធ្វើម៉េចទៅដើម្បីឲ្យយើងមានទឹកចិត្តអានហើយចង់អានហើយអានទៅមានអារម្មណ៍ទៅចាប់អារម្មណ៍ចង់យល់អញ្ចឹងមានកត្តាច្រើនអញ្ចឹងត្រូវតែខំដូចយើងខំទៅហាត់ប្រាណហ្នឹងទេថាខ្ញុំចង់ទៅសោះណាហូតតែហាត់ប្រាណចេះធុញហូតតែអានមិនធំអានដូច្នេះហើយយើងអានរបស់ណាកំប្លែងអានរបស់ណាយើងចូលចិត្តអានរបស់ណាយើងមានអារម្មណ៍មโนចេតនាអានធ្វើឲ្យយើងរំជើបរំជួលអានធ្វើឲ្យយើងភើបអានធ្វើឲ្យយើងអារម្មណ៍ក្តុកក្តួលអានហើយធ្វើឲ្យយើងមានទឹកភ្នែកអានហើយធ្វើឲ្យយើងចង់ធ្វើណានធំអានហើយធ្វើឲ្យយើងមានអារម្មណ៍ថាមនុស្សអស្ចារ្យដើរទៅគឺមានអារម្មណ៍ចង់ខុសហើយអានហើយគឺមានអារម្មណ៍ថាប្រភពលោកថ្មីភ្លឺពោពេញដោយគេហៅថាបងធ្វើគេហៅថា horizon ណាមានថាទលំទលាយ360ដឺក្រេណាសិតតែទស្សនភាពនៃការលូតលាស់អានតើតើយើងឃើញអញ្ចឹងចាធ្វើអញ្ចឹងកើតឬអត់កើតធ្វើអញ្ចឹងកើតអត់អញ្ចឹងយើងចាប់ដើមហើយចង់ដឹងថាចុះចាប់ដើមអានទៅខ្ញុំអានវាមិនយល់ខ្ញុំអានហើយអានទៀតវាមិនចេះអានទៅអានមកមិនដឹងថាអានអីអានទៅអានមកខ្ញុំបន្លាយតែ day dreaming day សម័យគិតពីនេះពីនោះហើយបើសិនជាការប៉ែតសិក្សាគេថាជារឿងធម្មតាទេការអានណ៎ណាក៏ដោយការរៀនណ៎ណាក៏ដោយគូក្បាលយើងដើរប្រើបានតែ 10% ក្នុង 10% នេះកំពុងអានកំពុងសិក្សាហ្នឹងគេហៅថា 90% ទៀតគឺយើងកំពុងសមេះសម័យអំពី day dreaming គេហៅសមេះសម័យគិតវែងឆ្ងាយទៅលងលូចខ្លួនប្រាណយើងនៅនេះតែអារម្មណ៍យើងអត់នៅទេហើយក្នុង 90% ហ្នឹងគេថាយើងសមេះសម័យទៅបាត់ហ្នឹង 90% ទៀតគេថាសមេះសម័យតែរឿងផ្លូវភេទចានេះជាទូទៅគេផ្នែកសិក្សាគេឃើញអញ្ចឹងប៉ុន្តែងួនខ្មែរយើងគ្មានពេលគិតរឿងហ្នឹងទេគាត់សម័យសម័យពើអារម្មណ៍ក៏អត់នឹងអត់នឹងពូជីវជាតិអត់គ្រប់អត់គ្រប់ក៏សកាក៏អត់ដើរអត់ដើរអញ្ចឹងការវិបញ្ញាញាណរបស់គាត់គឺខ្លីពេលអញ្ចឹងគាត់សັບខ្សោះអស់កម្លាំងអាមកក្បាលមួយសន្លឹកគឺទន់ហើយងុយដេកអញ្ចឹងគេថាធ្វើមិនទៅកុំឲ្យខ្ញុំបាត់ងុយគេងហើយបើខ្ញុំអានទៅវាមិនយល់ហើយបើយល់មិនដឹងគេចង់និយាយពីអីម៉ាស់បាទចាំមកអង់គ្លេសគេមានប្រកាសពាក្យថា read between the line ស្គាល់ពាក្យហ្នឹងឯងក្មួយ read between the line អានចំកដាខ្សែមិនមានអីចឹងទេ read between the line មានថាអានឲ្យព្យាយាមយល់អ្វីដែលគេសរសេរប៉ុន្តែអត់ប្រាប់យើងចង់ដឹងអាស្អីគេតែគេចង់មានអត្តន័យលាក់ហ្នឹងតែគេសរសេរតែយើងមើលទៅក៏អត់ប្រាប់ទេហើយបើគេប្រាប់អត់ស៊ីចម្រៅហើយបើស៊ីចម្រៅអត់យល់ណីទៀតហើយបើយល់ណីមិនដឹងគេចង់និយាយពីស្អីទៅវិញណោះអញ្ចឹងគេហៅថា read between the line សំខាន់ណាបាទអញ្ចឹងបើយើងនិយាយរួមទៅគឺថាក្មួយចង់ដឹងចង់ចេះហើយក្មួយទាំងអស់គ្នាគេថាចុះហេតុអ្វីស្រុកគេគេឡើងនិយាយអត់មានមើលណូតចុះស្រុកគេនិយាយទៅ verbatim ណាចរចាឲ្យបងបងអត់ខ្លាចហើយបើគេនិយាយទៅគេមានរឿងនេះឆ្លើយតបរឿងនេះចាក់រឿងនេះមកអត់ចាល់ហើយបើនិយាយទៅគឺនិយាយពីលើពីសេដ្ឋកិច្ចគេនិយាយពី state បើចេញ state គេនិយាយពីប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រគេនិយាយពីអតីតកាល retrospective ហើយបើនិយាយចុះនិយាយឡើងគេនិយាយចុះឡើងគេថា well rounded ពេញមកតង្ហុំ360 degree ដែលអត់មានចាល់ចុះហេតុអ្វីដោយសារនៅសុកគេគេអានប្រវត្តិសាស្ត្រអានរឿងប្រឡំលោកអានរឿងនិទានអានរឿងពិតអានរឿងคล้ายๆអានរឿងសង្ឃត្មងអានរឿងប្រឡំអានរឿងគេហៅថា scientific បាទហើយអានរឿងគេហៅថាអស់ហើយអានប្រវត្តិសាស្ត្រអានប្រវត្តិសាស្ត្រហើយគឺអានទៀតអាននយោបាយ science អាននយោបាយអានទាំងអស់ចុះអាហ្នឹងត្រូវតែអានទេហើយហើយបើយើងអត់អាន curriculum យើងមហាសែនខ្លីលើលោកផែនដីរៀនមិនចេះទេបើមានប្រទេសមួយចំនួនទូចដែលរៀនតែកន្លះថ្ងៃណាសម័យតែធ្វើធំប៉ុន្តែធ្វើតិចសម័យតែធ្វើធំប៉ុន្តែធ្វើតិចបាទ
bởi dân kịch tư vì mà hạ đôi kinh tích nơi nạn thông cái chọn ban cái thơ ca dân thơ mừng ca to tờ dân cai vì sai ọc rùm măng ở tàu pinh một ngày đôi kê vì mau phẩm bật đò mau bay miên sách sở rây rốt lên kẻ la sọc prom prey sọc cập hiệp là o hai mục mọt sọc đại xa bại như cả lăng là o hai đại xa bê nâng nhằm cho cả xuống kênh cả lụa hai miên bê sở bài cho lâu lâu bà khôi khôi tầng o đi rốt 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 lâm lam toàn đó mong phụ môi chỗ riêng mong đập chênh mà đập chênh hốt tư thở riêng cua hiến chênh bi năng hiến công tơ công năng làm côi riêng đã nhằm bài bà đã chênh tư vinh riêng mặc tăng tiết ông lê tha chân nó còn sầm khăn thở hiến chân tiết hay cái thằng ba khiêm chưa bà đang có cho bà đang thở hiến bà đang tiết hay o hả lê nhắc sao hay trong thở riêng piano lê căn guitar kê lộ bàn bay khá là đây hả năng tâu hát cho đi tiết dương mẹ mà hà mà nụ tê hay dương bậc cai tầm hà riêng mà tai ọt bậc cai mà hà che chấm nè cứ sách ta khay tư tư tầng ọt và pra mình bàn đôi chân này hai dương ọt che chấm răng dương cứ mà nữ bà hà po pin đau chấm nè từ lôm từ lê đại miên khlam sa khay bom phốt cọt tra mình ra chỉnh đôi chân này hai bà dương kết tới chấm rồi như vía bạt chào tới miên này tha cứ rút cả lâm tới đã đầu ba mình đầu tê khmai pram mau không một ngày vì tôi chỉ bay mau không bị sập đá, ấp ram mau ấp ram thay không bị sập đá, khai tôi chỉ bay thay hai bờ sân geography miền thay và khai tôi một phần mau hai bờ sân chia cái hai ta chi vẹt vị chia kim mi vị chia ru vị chia du du cần mất vị chia năng vị ta vị chia sắc lấy vị chia sắc bẩm bát nơi ca chết đằng bật bạc quạt đã xa sẽ ta cần lấy thở cồn khăm ai nhưng bậc cai cái hấp hô luôn này bớt chia ọt chè hay anh nâng cứ yu yu tới với chùm ngư ram rai yu yu tới với xoam xoam yu yu tới là ngơ là ngông ở đăng là ngông ở chết mình đang đặt chết cháu mình đang khlu ấy cháu với khai ta chỉ zin chín chín là khnông khlu nên cái hai ta theory of evolution đối con khai mai khai bạn sa mạt khai bạn sa mạt yu yu tới dân trong cai cả mình hội chơi với tới chỉ zin đã khơi po po kêu we lơ sạc chơi kêu ấy nơi dư dư với khai bò với ạch đạp đại khơi mềm bảo hà hà tùm lợi đàm chơ ạch đăng tà mềm bảo ấy bò đôi khơi nìa ná bà đại khơi khơi tất cả viên năng chàng dư dư bò anh chàng ấy tầng ốc năng sẽ tà dìn việc đầu kì hào tà theory of evolution cái prai vì what what the song xa này chỉ vật chàng ná bà đôi chân này hơi ca phai khai nâng vì tờ dị dịnh bỏ dưỡng ca ọt dô lưng tờ dị dịnh bỏ dưỡng ca thơ hù bạc để mang để ọt chê nâng thơ dị dịnh bỏ dưỡng ca khất khom hơi đời ọt miên khlâm xa nâng có dị dịnh bỏ dưỡng cho nâng ná kê mà bầm bài dạ nâng nâng ná kê ai côn khám ái đại tâm chê đá ọ quật ọ chê rốt rư gom rư thông căn đai gọi hiện đá ọ gọi chê đá hay chăm hôn gọi chê rốt môi nà mình ai bị bôi bôi chẳng ọc nê tê tôi ta mi nạ chơi nạ sạm nạ mốc mạ kroi nạ chơi hiêng nạ trông tôi khúc này chẳng ọc mà chùi chẳng cái hai thang mà chú non sau kê kê mên cái hà Renaissance chú non prai prai surrealism realism nạ hai ai kê chẳng tâu Renaissance period mà chú non chú non dương ấp miền dương miền civil war chừng nón dương miền chợ bang nên chừng nón dương miền lẹ quả bay chừng nón dương miền bánh nên chừng nón dương miền bát nên chừng nón dương miền vai bà hát nên chừng nón dương miền sản lạp nên chừng nón sau ta chừng nón chào mà xem dương ca nước phai tập tê đôi chân này hơi chừng nón nâng dương bắt tô này nà cái bắt tô ca là ngôn khai mình che nà kết mình đò cho ngon mình bàn nà tràn mình chỉnh chỉnh nành cứ bàn tay sờ rô bấm phai chẳng ọt đột nhiên hai bà dân dậy tới cái tha chân đặt tâm mình đi làm mình dậy pi ấy nè bà dậy chọn dậy làm sẽ đại hương ở với miền vì miền riêng là o đai bà à lời ní dân chọn an sập hơi cồn khmer chết rồi bà này vô sập hơi chập ram miền bình lên tí tí nhảy hai chết an bà này vô tầm lại sập hơi vì chập ram chọc pi cầm nót khu bẹt khai nhưng mà đó là môn chết bẹt đá bẹt khai dân đai hai hay giờ phải chất bàn à này vô miền này pon chấp tam chết thật xê hướng bề lóc bề lon tinh tu dây đại tha mình chết chân ai bản đất kết ở bên chân ai sang đồng mong mơ ta còn là an mà kia nó khơi mà clear khôn an mau mà clear khôn nó khơi mà mọi dễ tới cái tha sẽ mê sẽ mai đại khôn là sao nè bạn vì ọt miền
Hát ở đây. Đó là creative thinking ở miền. Critical thinking ở miền. Analysis ở miền. Ná. Hay cái ở ưu tiên hò. Nhưng dễ dàng. Các nhóm riêng ở sọc nhóm là nó Berkeley. Riêng mà clear chẳng tới. Ná. Mà clear chẳng cái riêng. Hai đại hai tới riêng ở hai cái ao chúng ta xây. Hai cái xây ở miền ở vây trong riêng. Ở miền sắp hợp thèm có ai đại cái ao dân án. Họ ở miền sắp hợp bí các ba đại khởi ở dân tính. Họ ở miền sắp hợp đọc nốt, đọc nốt mà phải nốt. Để dân cuối cắt lần rừng đầy á, chết mà rồi tổng bốn ở miền. Cái ao dân vô tổng o năng mau hay. Hai chân mà clear mùi. Hai tôi vô tổng vẹt và trăm. Hai tôi vô ạ thạ để mai mấy cái đôi. Ở trên chiếc khlâm xa mùi đại đồng đại dân sinh xóm ban bì rộp. Bụng đọc bảo phê các bà này, không phải thân án này. Ở tới chỉ khuyên khuôn nó mùi, trên bị át tầng này khuôn anh, hay nâng ca kết hôn dường. Anh đang mùi, cái áo dưng, anh là lái, cái áo dưng tinh, cái đứa con tinh. Anh lại thác cả nước đi chia mùi, nó khá gà lật. Dưng dưng bị khá gà lật, cái riêng dọc phâu nâng cầm bạc này, xa xa cha cái nạ xê. Dưng, mà đại mình nạ xê đi, ta mình là copy. Copy nâng cái đại mình là update đi, phù là vô tổ hồ xí xên. Hay căn mà tới lặng khám ai copy là mơ lên khơi. Sao nâng cuối giờ lần mơ rằng rương cái chắc chương hụt bảo vọt ở xa chương tiền. Nhưng chân, bà dân kết mệnh tay tới cái thà. Kê chả xây dập hơi kê bằng riêng, hay kê ao dân an. Hay kê bằng riêng ở hay. Pi na functional radio exponential, sẽ được ở riêng ở hay. Ủa dân chầm ở hay. Hay kê ao dân ta an dập hơi dập xên tiết. Hay kê ao dân thơ mê riêng xên tiết. Sao ta pê bà long. Cái đạo mà clear, equation mà clear. Cứt lăng cái nhánh khu cái đó chênh phong. Ất miên biểu với dương riêng tầng ơ. Bần tay kì chong thơ tê dương, mình tê dương riêng riêng chê ơ đi. Vô đăng nãy riêng này, nãy riêng còn ngại chết ở nơi ở chênh nhé. An sập hơi gồm ra nế. Hai sập hơi requirement bằng bần bây tiết. Hai sập hơi recommend kê nâng phèm tiền. Hai tờ sắp tinh nốt nâng, hay là sắp record nốt nâng á. Làng kèng thì chia qua mà thân ạ. À. Đó mà thơ tế mà clear cốt. Mà clear nó ở bên chùm lào gì. Kì chong chân là dân ca cái lệ con cu máu nè. Hay là ca con cu ca cái lệ nè. Dân reason make mà cái lệ nam cái lệ nè. Xong bây chùm lào chứ mà khâu thằng ơ cả đó. Có ban phần tu đá. Ôi ta cái lệ mà clear nè. Mà dùng ở đây với miền này. Hay mà dùng này nó cứ tao ca dân sao chưa kết khởi. Chỉ stong đà. Chân mà xong biết phần tu đăng ban phần màn nè. Nơi Berkeley ca nhóm ca riêng đồng. Và lo mà đo mà rồi phần tụ. Nà, the higher score. Cứ thấm ta xam xa pi. Hãy thử lệ. Wow, thử lệ ơi. Ở tê cái scale curving. Nà xam xa pi A. Cái miếng bà bọn scaling. Nhưng chẳng cả đôi dương bà riêng. Bà lo mà môn chẳng. Ban mà phải pi. Nhưng lọc sắp ta. Ôi, cùng ai cùng xe. Dương cập hô kê. Dương cập kê ta. Dương bà ca nó. Dọa đai lùi mơ kênh tê. Dương bà ca nó. Hãy chân xôn bà nằm nhà tam xa. Dương ta cùng ôi bà kê. Bà kê bà kê ta. Dương cập mạc kê nó. Đôi hành thùng ôi cái ai xin chân. Mà phay pi. Bà kê bà sắp chân. Là mà phay pi men. Chân. Mà phay pi. Bằng chân kê ta. Âm dạ. Men kê. Men. Đọc bên chân thơ mà đòn. Thế ta cung. Còn là scale với tư. Ná. Bố thơm đó tiết, ô lời mà xa tiết, bố dân của bố ở bên lôi phong, thơm mà đo tiết. Hà bà thơm mà đo tiết, xa buồn. Nhưng thả công ấy, ná, bà xa buồn, mà phay bìm khóc niềm má này, bà nó hà sắp bà môi tiết, ta khuyên tên na. Ná, bà ta ôi thư lẽ năng, bỏ chào thông xa rám rằng, ô, hay mình xa rám ấy, mà nu. Hay mình đu thơm mà ná, dù về chân. Hay mình dù về chân, bao lâu về chân, để co giờ ca bạc bông xa kia, chư chất tô chết lên riêng, hột chào chọn co, ná, nì là tê. Sọc khéo bắt. Trong rương sân dịch tư quá. Trên ta. Lương lạc nóng luôn tư. Ná. Bà dương bất chìa là ngôn mến. Bà chăm hà mọt hành thủ ở cái mơ tê. Tà dương là ngôn dương lùi mơ ấy tê. Dương tục nóng chất tư. Hay lùi scale cho mùi khăn nóng cọng càng nghe. Official bà chăm chết. Ở trên tư hà bà bà học sập y dương tư. Hay đăng tà côn khám ai dương này. Khởi nhé việc bành hà. Hay chăm bằng rừng. Bằng rừng. Rừng hai tìm bác sá lạp chí chí bác sá lạp chí chí bác sá lạp chí chí tìm ở hai bằng lên tới thật lẽ bằng mạng tầm rời cao ở mà chỗ riêng chân vì ọt mình khám mênh bao lai ọt mình khám mênh hốt chào sốc ọt mình khám mênh chào mà xuyên ọt mình khám mênh để tha dự bọc bong hoặc mơn nè bà dừng đọc mơn dừng dễ bì bằng mùi mơn à nâng cái thương chân cái tìm đôi chân này
mà mình chia hương bà lóc bà ló nà chỉ hướng à nà cột nhưng chăng ta bà tốt hay mình bà tốt thế bà năng viên vì vật là bó bà tê dân vì ta chỉ một lẹ hương bà tràn bê đôi em tha hương bà tràn bê bà ơi perfect bà perfect gì thật chắc bà nà mà này nhưng chăng bà dân thì dây tư nè vì mình cho nó tràn ti mùi Tesco Tesco ấy mình Tesco đó ngay à nâng tê khai bay ngay tìm mùi tê mình Tesco xin nở rì nở bê ngay xin nở rì ngay tìm bay nâng tê nè bà thôi Tesco cho ra tiết hay nhầm xong à tôi xăm nhầm tình nhầm ngay nên ngay chất xin nở rì xong an chung bô nở rì bô miên nở rì chờ nè hay như tiết nhầm bò hò hôm tay nhầm bò hò môn là hai con ông tam đi xâm lên hay ấp xong ọt bạc cán cho nó lụi bê tình bùa nạ ọc rùm chạy chết bê nhầm tha Women and men equally represent each other. Mình tha bỏ rõ, mình tha nè ri, tay nè tầm nắng, sma khá nè nè lờ lộn nè. Bà, we all play equal roles. Dương đa tu đôi đôi khá nè sma khá nè. Group, cả lạc thật xa, trong tay tầng ơ, ná. Khá nông chỉ vật lực lên tại mùi cốt. Cứ nè ri đa tu chờn dương bỏ rõ, đại xa đa tu chỉ nạ bằng đọc bằng cách mà nụ nâng. Ở tới chia mà nụ mà niên kê ná cứ một cái bộ rõ năng đại bằng tòi miền ở miền sập ngày ban dễ chăng hai ná ta miền này thầm mấy mê thả bà ba dân đăng chăng hai hai là vây ba cho bọn đập hiếp dân này ta ôi nở rỉ tâm lại ôn chiến bà đặt hai tịch chiến tu nị ti tiệp chiến chân sân khlia ti pi bộ rõ ná có cát mau pi nở rỉ mình ai bằng pinh lạc nạ ban tế bạc miền bộ rõ hay bà rõ mình ai miền bàn tê bà khá miền nà rì từng bí tới ta chọc nê đầy cú đầm bây cầm ôi cro hay cầm ôi cái hai tha incomplete cầm ôi ớt bình lạc ảnh nạ bà xin chia bà rõ chia sạch nà rì cứ chia bày đá đai bằng cao sạch bà xin bà rõ chia sạch nà rì cứ chia queen bà xin bà rõ chia sạch ná đại bằng cá phan đầy nơi rì nà đại chiên nạn này nôm sạch ở kết trọng kết sốt hay kết trầy được chứ này hai dương tầng ọc nè chô lực stùi sạch nơi rì nà mà hạc sạch dương rô thang ngày là hô to tay bà chăn chụp bà chăn lục hai sắn ấy kia sắn bà tất chụp rè to tay bà tất chụp rè Hát ở vây rong chăm tạo thang International Women's Day bàn dân thơ cho hát ở vây dân bổng thơ rõ thang ngay. Ná, bà, đôi chân này bổng phổ nơi ní, nhóm khinh sẽ chờn chiên á. Nhóm mình dễ dạy ta lực bơ hơn sai, ta nhóm dễ tha. Để rí á, khi mà nãy vay dân, mà dân ở dân kê vay. Hay bà bổ rõ vay á, cứ một đứa nhìn. Hay bà nhìn hai ngày khỏi vay tiệt. Chắc bà nhóm phép ta, phụ nhóm mình con sảy, nhóm mình sắp ôn sảy, mà đá nhóm cả sảy mang, mà sảy dân, mà sảy sảy dân ọt. Chúng ta bà lợt máu, còn là lợt máu đặc phu. Nó là bà ơi sạp đi, còn là ôi bà cạch. Hai ngày khối lợt đầy mà tiếc cứ riêng. Chân kê mình ôi nè rì, ná, ban vai đôi bà rò, đôi sạp. Cà vai nâng cứ đôi bà khứng dân chân. Ná, bà chân thờ cà bìa khá luôn. Ná, thờ cà bìa khá luôn. Bà rò mê đã vốt tầm mùi, đôi vai chân là hôn. Mình nè rì á, bà sân vai, bà rò mê đặc lại, mình đã vốt mùi, đôi vai chân là hôn. Hãy đặt trông chăm đảo vốn nâng á. Cứ ọt cổ nạc đo chỉ vớt đấy. Bạn ta ngay khối khơi mốc lại. Chẳng còn là chun bố đo sức nở rì cổ chân nam cổ bê về lìa bạn. Chẳng bà nhóm dây tư lẹ cả nạc vên chân anh tích. Nhóm ta xe nâu thác làm than nè. Cá an nha. Nơi sọ kê vì ô tô mà tích bà chăm bà khom tê. Vô hà đà vấy. Nơi khăn ông riêng vì pinh một ngày. Hay một mong mùi máu cứ kì mình thân ạ. Hay đà bê riêng chọc cho mà hà chân lái kì tầm rời cả. À lớn sọ kê mai dương. Bà dương dị thạc nhóm riêng ai thi. Lúc hù tầng ổn đi thầm mơ ai thi. Cô rơi cơ lâm chăm tì môi đó thăm tì buôn miền ấy. Ai thi. Mình ai chia mà nu mà nia tê. Mình ai chênh thơ ca ban tê. Hay bà thơ ca mình ai pinh lẹ cả nạ ban tê. Mình ai chập cái này nó cái bàn thì cái ao dương riêng nè dạng tích nè học sắp bia rồi elective tỏ sai sắp bia rồi với major nè sai sắp bia rồi với major elective sẽ kê
គេឲ្យយើងយកយ៉ាងតិចណាពីរបីឋានៈតកតងពីសង្គមមនុស្សយ៉ាងតិចណាពីរបីឋានៈតកតងពីគេnatural science សាយធម្មជាតិណាហើយយ៉ាងតិចណាគេហៅអំពី biological science ជីវិតវិទ្យា biology ថាម៉េចបាទ biology មែនជីវៈវិទ្យាបាទបាទហើយគេឲ្យយើងរៀនអំពី physical science ពីរូបវិទ្យាហើយគេឲ្យយើងអំពីយ៉ាងតិចប្រមាណថ្នាក់ទៀតគេហៅថា liberal arts ហើយប្រមាណថ្នាក់ទៀត fine arts ហើយប្រមាណថ្នាក់ទៀតគេហៅថា social scienceហើយ social science មានដូចគេមាន anthropology យើងពីមនុស្សសាស្ត្រទៅលើលោកណាដែលថានៅទីបេស្រីមួយការប្រុស5បងប្អូនបកាទាំងអស់នៅ Alaska ពេលចាស់ទៅគេស្លាប់ចូលទឹកតកស្លាប់ខ្លួនកុំឲ្យកូនវិបាកព្រោះគេរស់នៅតាមតកលហូតគេនៅនិយាយអំពីស្អី tribal amazon ដែលនារីនារីមួយថ្ងៃអត់ធ្វើអីទេគួរតែស្ដោះទឹកមាត់នៅក្នុងផ្ទះធំមួយដើម្បីបកើតស្រែឲ្យវាពពុះទៅបរោះផឹកស្វឹងហើយយ៉ាងទៅប៉ោឡែទៅវាអត់អុកសុកគេនិយាយពីប្រភពលោកផែនដីគ្រប់ប្រភេទអញ្ចឹងហើយយើងដែរលឺទេអត់ទេព្រោះយើងអត់មានរឿង social science ហើយគេនិយាយពី anthropology គេនិយាយពីប្រវត្តិមនុស្សសាស្ត្រចេញពីណាអីពីណាគេនិយាយពីណាការអភិវឌ្ឍគេនិយាយពីចិត្តសាស្ត្រគេនិយាយពីទាំងអស់ហើយយើងមានអត់ដូច្នេះហើយយើងភ្លាវហើយហ្នឹងយើងទៅធ្វើឲ្យកើតបើ requirement អត់មានបើក្រសួងអត់មានឋានៈហើយបើមានឋានៈអត់មានគ្រូបរិញ្ញាបើមានគ្រូបរិញ្ញាអត់មានអបដោះគ្រូផងបើអត់មានជំនាញខាងហ្នឹងនៅសាកលវិទ្យាល័យបើមួយមួយឆ្លងតែ BA Bachelor Degree Bachelor Degree នៅក្នុង Business យូរយូរទៅ Business ណាអង្គុយឡើងទឿអាចនៅក្នុងតែ Office បាទអត់ធ្វើឲ្យកើតហើយយូរយូរទៅសិទ្ធិណៈបម្រើគេពេញមកប្រទេសខ្ញុំក៏ជះមកប្រទេសណាក់ខ្សោយបំផុតតម្រើគេក្រៅប្រទេសណាក់លមមុំបម្រើក្នុងប្រទេសហើយរៀនខំដល់ម្លឹងអត់ឆ្លៀសវ័យអត់ឆ្លាតដល់ឃើញបរទេសមកអន់ចង់ដកដីដែរហើយដល់វ័យមកពីសុភវិនិច្ឆ័យបញ្ញាញាណហើយនឹងការយល់ដងក៏ខ្សោយដូច្នេះឲ្យដល់ឃើញថាខ្លាំងតិចគឺល្អហើយបើឃើញស្បែកសគឺទឹកដោះគោគឺផឹកបានលៀងខ្ញុំមិនមែនមើងងាយបរទេសទេបរទេសមកស្រុកខ្មែរអន់ជាងបរទេសគោយ៉ាងទៀតណាចោលមួយទៀតយឺតមកកើតដេះផ្ដាស់ណាក់ផ្លូវភេទណាក់វោហាណាក់ប្រូណាក់គេបោះបង់អត់ការងារធ្វើហើយបើទៅអាមេរិកវិញឯងបណ្ដឹងថាមហាប្រទេសប៉ុណ្ណឹងក៏នៅមានមនុស្សចោលជាច្រើនជាងប្រទេសបុកប្រជាជនទៅមួយទៀតដូច្នេះហើយកូនខ្មែរយើងឲ្យតម្លៃគ្នាឯងឡើងខំឡើងកុំថ្វាយគេខំថ្វាយគេមួយជំនាន់ជំនាន់អូពេលកូនខ្មែរទៅញ៉ាំកើសិតតែគិតលុយបរទេសមកវ៉ោហើយកាប់មន់ដល់ល្អកាប់ជ្រូកមកថ្វាយហើយដល់ពេលហើយទៅបនទៀតអស់ទៅយកគាត់មិនជឿមកអូភ្លៀងមកទៅ100ហើយទៅសែងក៏មើលអើហើយសែងគេ100ឆ្នាំប្រាំងទៅមុននោះ1000ឆ្នាំទៀតស្ប៉ែននេះទៅហើយមុននោះ4ឆ្នាំទៀតទៅហើយក្រោយ1000ឆ្នាំទៀតមិនដឹងទេប្រវត្តិសាស្ត្រគេចារទៅហើយអ្វីចាំយើងអង្គុយទ្រលរហូតដល់គេជន់ក្បាលប្រែងបានដោយសារការយល់ដឹងយើងវា0អត់មានបញ្ញាញាណនឹងវាខ្លីការគិតនឹងវាអត់បានវែងឆ្ងាយឆាប់បាក់ស្បាតឆាប់បោកគ្នាឆាប់គេប្រើណាដូច្នេះហើយវារឿងបញ្ហាទាំងអស់ហ្នឹងទៅការអានអញ្ចឹងអានដើម្បីអីអានដើម្បីនិយាយដើម្បីយល់ដើម្បីចេះដើម្បីគិតដើម្បីសរសេរដើម្បីពិចារណាដើម្បីគិតវែងឆ្ងាយដើម្បី negotiation diplomatic ដើម្បី business ដើម្បីសេដ្ឋកិច្ចដើម្បីរីកចម្រើនកូនមនុស្សមានរណភាពដើម្បីកូនចៅយើងគឺឲ្យមានការលូតលាស់ពេញលេញហើយដើម្បីការមិនឲ្យគេកេងប្រវ័ញ្ចចំណេញមិនឲ្យគេបោកហើយមិនឲ្យគេស៊ីក្បាលលើមិនឲ្យគេចាញ់ប្រៀបដូចគ្នាដែរការអាននេះធ្វើឲ្យយើង well rounded well versed well rounded គឺថាពោពេញដៃទាំងអស់ well versed គឺគ្រប់ជំនាញទាំងអស់ diversity គឺថាពេញលក្ខណៈទាំងអស់អានហ្នឹងវាធ្វើអញ្ចឹងអញ្ចឹងត្រូវអាននេះខ្លះវាចេញតាំងពី high school college តែថាសាលាត្រូវតម្រូវការឲ្យរៀនហើយបើយើងអត់តម្រូវការផងនឹងទិញឃោសនាអានហើយអានសុំទៅលោកគ្រូសភៅនៅណាហើយអានលោកគ្រូខ្ញុំអត់មានលុយទិញសៀវភៅបងហើយអានអាសៀវភៅមានសៀវភៅខ្មែរផងហើយអានភៅសិទ្ធអង់គ្លេសហើយអង់គ្លេសខ្ញុំអង្គុយបងហ្នឹងវាមួយថ្ងៃអស់តែមួយតពអស់ពេលបាត់ហើយ
អានអានអានលបល់យោអីបើសភៅគ្មានអ្នកនិពន្ធអត់អ្នកសរសេរអត់ពិចារណាហើយការសរសេរហើយមិនអោយតម្លៃហើយបើសរសេរពេញលក្ខណៈលួចកូពីគ្មានក្បាលការពារទៅមិនរួចទេដូច្នេះហើយនិយាយទៅបានការអីបានការម្នាក់ក្បាលនេះពីរអ្នកក្បាលនេះទៅវិញចាស់ស្គរឲ្យខ្លាំងបើគេមិនប្រាប់យើងធ្វើយើងធ្វើខ្លួនឯងបើយើងធ្វើខ្លួនឯងគេមិនឲ្យតម្លៃយើងឲ្យតម្លៃហើយបើយើងឲ្យតម្លៃមិនបានការទេយើងធ្វើឲ្យបានការណាដូច្នេះហើយចេញពីកៅការឈឺចាប់បេះដូងរបស់យើងបានយើងលើកស្ទួយខ្លួនឯងទៅផុតគាត់ថាផ្លូវហ្នឹងវាដើរបានវាយូរគេហៅថាដើរមិនដើរផ្លូវវងផ្លូវកាត់ទៅអញ្ចឹងដល់ទេយើងវងកកអស់គូតក្អមវងមកដល់នេះហើយបានដើរតែនោះហ្នឹងហើយទៅនៅស្រុកខ្មែរយើងភាគច្រើនគាត់ជួយចិត្តដើរតាមគេថាវងតាមគូតក្អមអាទៅត្រង់តាមកក្អមខ្លីបែរនេះអត់ដល់ទេអត់ដល់ក៏ទៅទេគាត់សុខចិត្តវិលមកជុំវាមកជុំហ្នឹងហើយបានមកត្រឡប់ឡើងដើមមិនទៅហើយតែគុំថាខ្ញុំនិយាយលេងសើចតិចគាត់ថាខ្ញុំចិត្តតែនិយាយសាកមើលតែគិតមើលណាបើមិនជឿប្រើបុកលុយយើងតាណាមួយលើបុកលុយយើងផ្ទះយើងនេះបុកលុយធ្វើការមួយយើងចង់ហ៊ីនធានាដាក់លុយយើងការពិចារណាបញ្ញាញាណការគិតមិនមែនថាកូនខ្មែរយើងល្ងងទេគ្មានអាកាសដូច្នេះហើយគិតអត់ដល់យល់អត់ដឹងស៊ីអត់ជ្រៅដៅអត់បាក់ច្បាស់ហើយបើច្បាស់គឺមើលអត់ឃើញដូច្នេះហើយវាមានបញ្ហាច្រើនអញ្ចឹងការអានដើម្បីកុំឲ្យបាត់ពាក្យខ្លឹមសារណាគេហៅទី1គឺរៀនអាន between the line ហើយអានអីអានទៅអាននយោបាយក៏បានអានអតិកលណាក៏បានអានប្រឡំលោកក៏បានអានរឿងនិទានក៏បានអានរឿងប្រាប់សង់ត្មងក៏បានដោយសារហ្នឹងឯងយើងអត់មានអ្នកសង់ត្មងអត់មានអ្នកស្នេហាអត់មានអ្នកស្រឡាញ់មួយទៅមួយអត់មានអ្នកគេមុះមុតដៃគូដោយសារយើងអត់ចេះអានអាភាពឈឺចិត្តចុកចាប់អាពាក្យខ្លឹមសារពិបាកពេលប្តីរត់ចោលប្រពន្ធលែងលះពេលកូនយើងគឺស្លាប់គឺអីយើងអត់អានអំពី drama ហ្នឹងដូច្នេះហើយមើលជីវិតស្រាមើលជីវិតស្រាអត់ឲ្យតម្លៃអត់ឲ្យតម្លៃយូរយូរទៅវាស៊ាំអាបើសង្គមអញ្ចឹងហើយវាលែងមានន័យអញគេធ្វើអញ្ចឹងគេធ្វើអញ្ចឹងអញមិនធ្វើគេធ្វើអញ្ចឹងបានមុននឹងលែងណាគេឲ្យបើយើងណាស់អានសភៅចិនយើងគិតកាញ់ស្ដាប់រឿងនោះកាញ់មើលរឿងនេះការនិយាយពីបាអភិវឌ្ឍខួរក្បាលនេះការនិយាយពីហេតុអ្វីគាត់មូលម៉ៅចឹងជួហេតុអ្វីមកគាត់ខឹងចឹងហើយបើគាត់លាំប៉ាយើងគិតមែនតើអូគួរឲ្យណិតមែនណាស់ប្រពន្ធខ្ញុំគាត់អត់ចេះប្រពន្ធខ្ញុំគាត់ឆ្លងកាត់ពិបាកអូណិតមែនប្តីខ្ញុំគាត់ធ្វើការហត់ហើយប្តីខ្ញុំគឺគាត់ឆេវឆាដោយសារគាត់អ្វីមួយយើងធ្វើឲ្យយើង reason ទាំងអស់ធ្វើឲ្យយើងគិតវិញឆ្ងាយទាំងអស់ចង់លើកដៃរួយបាយគេចង់រត់អត់ចេញចង់ស្អប់អាកើតចង់មិនស្រឡាញ់ក៏មិនកើតការអាននេះធ្វើឲ្យយើងមនុស្សពោពេញដោយគេហៅថាក្លឹមបើឈើគេហៅក្លឹមណាវាមយមន័យខ្លាំងណាធ្វើយើងចេះមានសុភវិនិច្ឆ័យសុភៈបញ្ញសមៈអីគេសុតិសបញ្ញនៈបាទខ្ញុំរៀនខ្មែរខ្ញុំរៀនយូរតែពាក្យខ្លះខ្ញុំរៀនអត់ចេះបាទអញ្ចឹងហើយខ្ញុំសរសេរសភៅតិចថាខ្ញុំសរសេរអក្សរខ្មែរខ្ញុំសរសេរអក្សរសំឡេងណាហើយអក្សរអង់គ្លេសតុងខ្មែរណាហើយគេទៅសរសេរជាខ្មែរតែបាទព្រោះខ្ញុំអត់បានរៀនខ្មែរ1979លោកគ្រូអ្នកគ្រូចំនួនដឹងហើយ1979គឺខ្ញុំចេញមកពីប៉ុលពតមកវិញខ្ញុំអាយុ6ឆ្នាំមួយឆ្នាំខ្ញុំរៀនបានតែមួយឆ្នាំឯងជំនាន់75ការអាយុ5ឆ្នាំអញ្ចឹងចេញពីហ្នឹងទៅធ្លាក់ភ្នំដងរែកឆ្លងកាត់ពលពតឆ្លងកាត់សិរីអីអស់ទៅតំណតដអាមេរិក84អត់តបានចេះទាំងអស់អាយុឆ្នាំទី8កាលឆ្នាំទី8អញ្ចឹងរៀនអង់គ្លេសរៀនទៅចប់ទៅនៅក្រៅតឯងទៅដល់មកស្រុកខ្មែរវិញអត់ចេះខ្មែរអត់ចេះខ្មែរអញ្ចឹងទិញនេត្រាអចិន្ត្រៃយ៍ហើយទិញពីមរណភាពមតនភាពមរណភាពមតនភាពជាមិនកុំឲ្យជាន់គ្នាបាទនិយាយចុះនិយាយឡើងនៅជួនពោហើយមកខ្ញុំមរណភាពតែឯងណាបាទតែឥឡូវពាក្យខ្លះនៅតែប្រយ័ត្នតិចសុវណ្ណបាទសតិសបញ្ញាបាទអញ្ចឹងចាំថាក្មួយក្មួយក្មួយឯងសំណាងបានរៀនខ្មែរប៉ុន្តែនិយាយទៀតអានមិនខ្មិចបើនៅប្រទេសគេ
គេនិយាយថា5លានអ្នកគេប្រើក្បាលបាន7 8លានណាដូចនៅសិង្ហបុរីហើយយើង5 10លានអ្នកប្រើបានប្រហែលនៅទីក្រុងរាជធានីភ្នំពេញប្រហែលជា73លានអ្នករៀនពិតប្រកបប្រហែលជា1លានអ្នករៀនមែនតែនពិតប្រកបនៅស្រុកខ្មែរប្រហែលជាប្រមាណទេក្រៅហ្នឹងទៅក្រៅប្រទេសបាទហើយអ្នកត្រឡប់មកវិញគឺតិចបើនិយាយចុះនិយាយឡើងប្រទេសយើង5 10លានអ្នកយើងអាចនិយាយថាបានច្រើនដែរប្រហែលក្រុម1លានបាទដូច្នេះហើយយកធ្វើឆ្នាំបានទេនៅស្រុកគេគេ A ដល់ Z ជំនាញគិតមើលឲ្យសម័យដាក់មហិបដៃកន្លែងណាក៏បានដែរសិតជំនាញជំនាញរាយលៀងដីជំនាញរាយជំនាញអារាយមួយហ្នឹងគឺសັບរាយទៀតជំនាញចម្រាញ់វាទៅជាស្អីទៀតជំនាញពី A ដល់ Z វិលជុំប្រហែលជា1លានដងយើងពី A ដល់ Z វិលអត់តន់ជុំទេវិលអត់តន់ជុំទេដូច្នេះយើងធ្វើឲ្យកើតនៅនេះឃើញមានដើរចូលជាបន្តិចអូពិបាកអាវេទនីអត់មានអីទាំងអស់តែអានឹងមិនមែនថាប្រទេសយើងអន់ទេហើយអ្នកដឹកនាំអាក្រក់អីគាត់ថាយើងឆ្លងកាត់សង្គ្រាមច្រើនពេកមិនដឹងចាប់ពីណាទៅណាដូចចាប់ដាក់ក្តារណាឆ្អេរយើងមកចាប់អានេះលបោតបច្ចាប់នោះអានេះលបោតហើយបើមិនលបោតទេវានៅនឹងអស់ហើយចាអានេះវាចាប់ដាំខួរក្បាលវាកែវាហុកហឺពីក្រុមស៊ីចុះស៊ីឡើងស៊ីចុះចុះកែអាចប់អាចារ្យមញ្ញប់បញ្ញាយនឹងវាធ្វើបាបអាប្រព័ន្ធលើរហោដាដាមរួចបាទខំដាក់ឈើនេះឲ្យមមហើយទៅដល់មកដល់នេះវាកាប់ចោលអានេះដាក់អានេះមកអានេះវាកាប់ចោលរីទៅពេកអញ្ចឹងគាត់ថាអីខ្ញុំចង់និយាយទៅមន្ត្រីការងារមែនហេខ្ញុំមិននិយាយអញ្ចឹងនិយាយថាប្រជាជនខាងក្រមវាចង់ទៅរួចមិនរួចអញ្ចឹងណាបាទទៅសាមិចយីមិនដឹងដែរតោះតែក្មួយក្មួយខំរៀនហើយឲ្យយល់ឲ្យថ្ងៃក្រោយកុំធ្វើអញ្ចឹងទៅថ្ងៃក្រោយប្រទេសជឿនលឿនអញ្ចឹងខ្ញុំនិយាយចឹងនិយាយឡើងឧទាហរណ៍យើងថាអីប្រជាជនយើងចេះតាចេះឲ្យតាមស្ទេតិព្រោះនៅស្រុកជនបទយើងដឹងហើយណាវាចូល 70% សិទ្ធិយុវជនហើយ 70% យើងដឹងហើយតរៀនហើយពាក្យច្រើនតរៀនគឺសិទ្ធិអនុរៀនទៀតព្រោះទៅដល់អត់មានសាលានឹងហើយមានសាលាជួនកាលយើងមានគ្រូច្រើនណាអត់ឃើញមកអត់ឃើញក្បាលមកទេហើយបើឃើញគ្រូមកជួនកាលយើងបរហាអស់ចាយព្រោះអត់មានលុយបង់ហើយបើមានលុយបង់ជួនកាលមានគ្រូមានសាលាមានលុយហើយសំទោសដល់ពេលសុចស្រីអត់ពេលមែនតើអូត្រូវការភ្លៀងទៅអាកាសទេហត់តែមែនតើណាទឹកលិចនិយាយចុះនិយាយឡើងថាចុះចឹងចេះហេចេះក៏រឿងចាប់បាសដាក់ទី9ណាបើឲ្យដាក់ទី6អានឲ្យដេញអត់ចេញទេបាទហើយក៏រឿងទី6ប៉ុន្តែនិយាយមែនតើរឿងចាប់បានតែសភៅទី3ទេហើយប្រមាណភាគរយខ្ញុំអត់ដឹងឯនោះស្ទេទៀតដល់ក្រសួងមិនដឹងហើយសុំទោសនឹងខាងក្រសួងមកអត់ទេខ្ញុំនិយាយជាអ្នកអប់រំទេណាសុំទោសហើយខ្ញុំមិនមែននយោបាយព្រោះខ្ញុំអត់នយោបាយសាស្ត្រសាស្ត្រហើយខ្ញុំអត់ចង់តាក់ទងនយោបាយខ្ញុំចង់ខានតានិយាយឲ្យកូនខ្មែរយើងខំរៀនគឺជាអ្នកអប់រំសាស្ត្រសាស្ត្រដូច្នេះចង់បញ្ជាក់ថាកុំយល់ច្រឡំតិចថាយកពាក្យខ្ញុំទៅវាយប្រហារអ្នកនេះនោះសុំទោសថ្ងៃដូចថ្ងៃមុនខ្ញុំនិយាយអំពី8សពុកបកប្រឆាំងគេយកទៅលេងអីពណ៌ណាថាសុំទោសខ្ញុំមិនមែនបកប្រឆាំងអីចឹងកុំយកលៀបពណ៌ខ្ញុំណាខ្ញុំនិយាយដើម្បីឲ្យប្រជាជនរស់បានយូរតិចកុំឲ្យស្លាប់ដោយសារដៃអ្នកណាគេចាក់តាមខ្លែងខ្លាយព្យាបាលខ្លែងខ្លាយតោងសរុំពងមិនតន់តង់សរុំតោងដល់តែស្លាប់អីចឹងចឹងណាក៏និយាយទប់កុំឲ្យគាត់សម្លាប់ប្រជាជនយើងមួយចំនួនច្រើនទេដែលថាខុសបច្ចេកទេសឬក៏មិនចេះបច្ចេកទេសឬក៏រៀនលងើលើលងងចោលមសៀតញៀនមកកើតដឹងមិនខ្ញុំអត់ដឹងដែរហ្នឹងជាការរៀនសូត្ររបស់គាត់ក៏ប៉ុន្តែបើសិននិយាយមែនតែនទៅនៅតែអញ្ចឹងទៀតយើងនៅស្លាប់ហើយនៅអញ្ចឹងទៀតយើងនៅបង់លុយនៅម្ដងទៀតទៅពេទ្យម្ដងមកសិក្សាណាស់ហើយហើយត្រៀមលាប់លុយឲ្យហើយយើងទៅឧទាហរណ៍ហើយមានណាទៅពេទ្យដែលអត់ត្រៀមអាប់លុយទេខ្ញុំទៅប៉ះខ្ញុំធៀបអាប់លុយហ៎បាទខ្ញុំឃើញបងប្អូនខ្លះអាប់លុយ10,000ទុកហើយខ្ញុំអាប់លុយ10ដុល្លារហើយហើយមានអ្នកខ្លះទៀតអាប់លុយ20ដុល្លារហើយហើយបើតិចជាងប្រហែល50-60ស្លឹកទេអត់គ្រប់ទេបាទហើយទាំងច្បាប់មកឲ្យមិនទេយើងមិនច្បាប់ឲ្យមកឲ្យទេបើយើងមកឲ្យគេមកហើយបើគេមកម៉ាយយើងវាឈឺហើយបើឈឺយើងអាណិតបើយើងអាណិតយើងបុកឲ្យទៅបើបុកទៅក៏មកហើយបើមកទៅអត់ថ្នាំអញ្ចឹងយើងឲ្យទៀតទៅបានថ្នាំហើយបើបានថ្នាំក៏អត់ចាក់ទេហើយបើចាក់ឲ្យគាត់ក៏ត្រូវថាមដូចទៀតនិយាយត្រៀមច្រើនស្លឹកចោលហើយចឹងថាពេទ្យយើងអក្រក់ទាំងអស់ហេអត់ទេមានពេទ្យល្អមានពេទ្យបេតាទេវតាមានពេទ្យច្រើនណាស់បាទគាត់ណាទេតាមតំបានចុះមកឋានប្រជាឋានឋានដីបាទឋានកដាលអូសំទោសបាទអើយលោកឯលោក8ខ្ញុំក៏8ដែរខ្ញុំជេរខ្លួនខ្ញុំទេណាបាទ
តែឥឡូវស្អីទៀតត្រូវនិយាយពីអប់រំអញ្ចឹងខ្ញុំថាចំលោកប្រធានលោកគ្រូមេងលីមកនិយាយពីអប់រំអំពីអានមិនក៏និយាយពីអស់នេះមានក្មួយណាខ្លះនិយាយចេញទាំងអស់ហ្នឹងហើយបើមិនចេញបើមិនអានពីពេទ្យហើយបើចេញបើនិយាយមិនអានពីនយោបាយហើយបើមិនចេញបើមិននិយាយអានពីទស្សនវិជ្ជារស់នៅសង្គមសេដ្ឋកិច្ចស្រុកខ្មែរ GDP បើអានចេះមិនដឹងថាប្រជាជនខ្មែរយើងរៀនប្រមាណភាគរយអត់ចេះប្រមាណភាគរយហើយកំពុងវេទនាប្រមាណរយហើយអ្នកចេះទៅស្រុកក្រៅប្រមាណភាគរយហើយមិនចេញហើយនិយាយមិញនេះទាំងអស់នេះឃ្លៀងឃ្លងឃ្លៀងឃ្លងឲ្យទាំងអស់នេះមិនចេញអានអានហើយនិយាយចឹងមានថាលោកគ្រូមេងលីងគួយអួនខ្លួនឯងមិនមែនទេគាត់បញ្ជាក់ថាការអានធ្វើឲ្យយើងចេះធ្វើឲ្យយើងយល់ធ្វើឲ្យយើងដឹងធ្វើឲ្យយើងហ៊ានធ្វើឲ្យយើងអេកុំហ៊ានច្រើនពេកអាកន្លែងនឹងមួយខ្ញុំសូមផ្ដាំមិនហ៊ានទេណាមិនជ្រុលមាត់ទេហើយក្នុងការអ្នកអប់រំហ៊ានច្រើនពេកខ្ញុំអត់ដឹងទេណាជួយម្បានបាទសិតតែគ្នាឯងទេក្មួយក្មួយអើយណាហ្នឹងហើយកុំលៀបពណ៌ហ្នឹងហើយព្រោះចង់ចេះទាំងអស់គ្នាអញ្ចឹងមើលមួយណាខ្លះចូលចិត្តអានខាងរឿងសង្ឃតំងលើកដៃវ៉ាវតិចមែនតែនអញ្ចឹងបានគ្មានមនោចេតនាសោះមកមួយណាខ្លះរៀនពី drama សូមលើកដៃ drama អូយតិចមែនតែនអញ្ចឹងបើអាំងតិចតិចបើហឹងសាតិចលេងលះអាតិចរត់ចោលផ្ទះមើលណាខ្លះនិយាយរៀនពី history មកលើកដៃយល់ទេចឹងបានដឹងថាសួរខេត្តកកុងខេត្តថៃខេត្តវៀតណាមអេខេត្តថៃហើយបំជឿទៅសួរក្មេងៗបើគាត់ឆ្លាញ់ចឹងមកវិញយើងអានច្រើនពេកសំបីតខេត្តខ្លួនឯងមានប្រមាណអត់ដឹងផងដែនដីមានប្រមាណអត់ដឹងផងកោះមានប្រមាណអត់ដឹងផងសិតតសាហិតតបៃអ៊ូវៃអ៊ូស្មានចឹងត្រូវអានឯអានចុះលើលោកផែនដីមានប្រមាណប្រទេសលើកដៃឯងណាស្គាល់ខ្លះអត់ចុះ NATO ស្អីគេចុះ TTP ស្អីគេចុះ GDP ស្អីគេលើកដៃលើកដៃខ្ញុំនិយាយបាទ GDP បាទអូមហាអស្ចារ្យច្រើនណាស់ប្រហែលជា2អ្នក3អ្នកមែនបាទហើយនរណាខ្លះអានពីអាចចាំបានគេគូគំនូរម្ដងម្ដងស្រុកខ្មែរយើងមកផ្ទាំងគួយគូចិត្តមកមកឆ្នាំមិនឲ្យតម្លៃឲ្យអត់ទិញឲ្យស្ដីឲ្យទៀតចាំបានគោពេញនៅម្ដុំខាងសាលាសិល្បៈអត់មានណាទៅឲ្យតម្លៃទិញមកតាំងសោះអត់យល់អំពីសិល្បៈចិត្តចង់រាងកាយកេណោគិតគូមានអត្តន័យខ្លឹមសារលើកដៃអញ្ចេះមានអីរ៉ាម៉ិចធ្វើអញ្ចេះមានអីរ៉ាម៉ិចអត់យល់អំពីសិល្បៈអានអានអានយល់ច្រើនចេះច្រើនដឹងច្រើននិយាយទៅវោហារស័ព្ទវាមិនចាញ់ប្រៀបគេចរចាគឺមិនចាញ់គេនយោបាយមិនចាញ់គេទៅប្រគួតប្រជែងនិយាយដីធ្លីមិនចាញ់គេនិយាយអំពីគេហៅ UNESCO ដើម្បីដាក់តាំងអីមិនចាញ់គេណានិយាយអំពីសេដ្ឋកិច្ចចរចាលើកលែងតាក់មិនចាញ់គេនិយាយអំពីនាំចេញនាំចូលគឺមិនចាញ់គេផលិតនៅក្នុងស្រុកមិនស្អុយពេញប៉ោះមិនអាលួយហើយនឹងលពៅមិនធ្វើលបងគោលើភ្នំទៅលបងខ្ញុំមិនដែលឃើញនៅលើលោកតែមិនឃើញស្រុកខ្មែរលពៅគេយកធ្វើលបងពួកអត់មានណាយកចេញហ៎ចាំសល់ចោលមិនគោធ្វើលបងហើយមិនឃើញទេឃើញបាទហើយដែរមែនណាអោនដាំអោនដាំស្លាប់អោនដាំស្លាប់តែសារគាត់បាញ់ជាតិគីមីច្រើនពេកដល់ពេលបេះផ្លែមកគេបិទមុខបិទក្រោយគេថា1គីឡូ100លក់មិនលក់ប្រជាជនមិនមែនធ្វើមលុយទេទៅដល់ក្នុងកន្លែងចការគាត់យកកបិតកាប់កាប់តិចអស់មលុយឲ្យម៉ែឯងទេគាត់ក្នុងចិត្តគាត់ជេរអញ្ចឹងក៏ប្រាប់ខ្ញុំអញ្ចឹងអញដាំឡើងកោងខ្នងបាញ់ឡើងស្លាប់ហើយឆ្នាំឡើងអស់លុយជាពាក់អង្ការធនាគារភពលោកអីណាវិញឆ្ងាយទៀតហើយមកចង់ក្រោយលុយឲ្យ100 1គីឡូណាគាត់ទៅបេះមកហោះហើយចូលពេទ្យហើយមិនទាន់បានរួចព្យាបាលចាក់ឆ្នាំស្អីតោងសរុបមកកផ្លែមកកផ្លោផងអូក៏ប្រចាំចោលបន្តិចហើយពួកយើងដឹងទេអត់ដឹងទេមានណាចុះទៅប្រជាជនទេអត់ទេទៅដឹងប្រជាជនដាំទៅប្រើឆ្នាំគីមីហូសឯអត់ទេហើយមិនដឹងលោកគ្រូទាំងអស់គេឃើញប្រព័ន្ធនៅស្រុកខ្មែរយើងប
ba អស់ចិត្តអកមុំចិត្តប្រោះហើយអស់ហើយចង់អស់ហើយកុំសើចទៅថៃបណិតមើលចង់អស់ហើយណាហើយបានរីស្មាតោះបើយើងនិយាយភាសាខ្មែរយើងខ្ញុំនឹងភាសាប៉ែកគេនិយាយមិនអើបើយើងនិយាយអាបាទប្របាក់មានកូនណាមិនដូចពីមុននេះគ្រាន់តែបិទភ្លើងមានមួយបិទភ្លើងមានមួយអត់បើកទាំងភ្លើងទេក៏អត់មានផងបាទភាសាអីជាតិគីមីច្រើនហើយថាជាតិគីមីបើធ្វើម៉េចយើងព្រមបដាច់គីមីបដាច់ម៉េចបើយើងអត់មានដាំខ្លួនយើងផងយើងយកពីគេអញ្ចឹងយើងត្រូវញ៉ាំរបស់វិញទៅថាដូចគ្នាបែបបិទអញ្ចឹងខ្មែរខ្មែរកូនខ្មែរយើងមានទៅបរងរដ្ឋណាសូមបែរអង្គុយជួអាចកលឺសម្លេងខ្មែរដែរគុំនិយាយថាទៅឌីប៉ាតម៉ង់ឌីប៉ាគាត់អង្គុយតែកាយជួអាចកលឺសម្លេងខ្មែរនិយាយគ្នាក្នុងនោះដែរច្រើនអស់ម្លឹងហើយលេខ6លើលោក8នឹងថ្លៃណាស់ទៅពិនិត្យគ្រប់ប្រភេទលុយនឹងស្ដាយខ្ញុំស្ដាយលុយស្ដាយមែនតើបើសិនឲ្យអ្នកខ្លះទីសាសារីដើម្បីបើកសាលាប៉ែតទៅហើយបណ្ដោះឲ្យចេះទៅហើយដើម្បីប៉ែតយើងនេះបណ្ដោះប្រជាជនឲ្យតម្រូវការ2ឆ្នាំបើចោះជនរបត់ទៅដើម្បីលើកលែងថ្លៃរៀនហើយដល់ពេលចេញមកដើម្បីបើកអីចឹងមកវាត្រូវក្បាលមិនសិនចាប់បានកន្លែងណាចាប់ពីក្មួយក្មួយខំណាបាទខ្ញុំនិយាយក្បាលមិនសិននិយាយពីក្មួយក្មួយណាត្រូវចាប់ខំធ្វើអញ្ចឹងអាហ្នឹងមិនបានត្រូវធ្វើអញ្ចឹងបានអានទៀតអញ្ចឹងដើម្បីនិយាយថាអ្នកក្មួយអានចេះទៅអ្នកក្មួយអានចេះទៅនិយាយដល់ខ្ញុំបែកប្រពោះមាត់ដួលលើនេះសន្លប់ក៏ក្មួយមិនអានដែរអញ្ចឹងដល់ចាក់ចំមជ្ឈលមជ្ឈលចាក់ឈឺអូគាត់និយាយមកអញឈឺចិត្តអញនិយាយមកចុកឈាមនិយាយមកឈឺក្បាលនិយាយមកស្រឡប់និយាយមកចង់ដល់ផ្ទះបុកក្បាលអញ្ចឹងទៀតចង់ធ្វើម៉េចកុំឲ្យឈឺចិត្តដល់ម្លឹងហើយអាចធ្វើកាយឲ្យបានអានគាត់អានហ្នឹងធ្វើឲ្យយើងយល់ដឹងអាប្រហោងទាំងអស់ហ្នឹងដែលថារាល់ថ្ងៃកំពុងចាក់ពេញខ្លួនណាដែលលើគេថាគេចង់ដៃចង់ជើងគេយកមជ្ឈលចាក់យើងហ៎គេនៅចំណោមពលពលគេគៀបដៃយើងអញ្ចឹងក៏ដកកញ្ចក់ហ៎បាទហើយជំនាន់ជនជាតិអាមេរិកកាំងពីដើមមកវាជនជាតិពុជសាកាលក្នុង80ជាងខ្ញុំចេញមកនៅមានឡើយបាទកាលខ្ញុំទៅដល់នោះមានជនជាតិខ្មៅចាប់ដាំចងជើងហើយបើកឡានអូសសល់តែជើងមួយជាប់ឡានឯងហើយបាននារីវៀតណាមវិញពួកវាលោមលោមហើយខ្វេះភ្នែកហើយដកម្រាមដៃហើយអឺសិតតែឧបករណ៍ពេញខ្លួនអាហ្នឹងគេឈឺចាំជើងធ្វើឲ្យកើតណាពេលយើងអត់អានណាហាក់បីដូចជាឈឺចាំជើងប៉ុន្តែឈឺចាប់ខ្លះយើងដឹងថាមកពីស្អីអូក៏យកមកជុលមកចាក់ឈឺចាប់ខ្លះអត់ដឹងមកពីស្អីទេព្រោះតែវាឈឺដោយសារវាល្ងឹតយើងអត់ដឹងមកពីស្អីអាន read ណា is the window to your world ណា the window to the world វាជាមាគ៌ាទៅអនាគតពិភពលោករបស់អ្នកហើយត្រូវការតែធ្វើមួយបំបែក habit មួយឯងបំបែកតែមួយគឺទៅរួចឯងគេថាមនុស្សយើងអ្នកមានណាដោយលោកជំទាវមួយចំនួនគាត់មកនេះលោកជឿកែមុំមិនឃើញគាត់ដែរគេថាអ្នកមានចំនួនណាប្របាក់ដំបងដល់ហើយទៅបំបែកអញ្ចឹងទៅមិនដឹងអូលោកឲ្យលោកតាមពុតភ្នំលុយភ្នំមាសភ្នំពាក់ហ្នឹងអត់មានបន្ទប់សោះហើយក៏អត់មានអញ្ចឹងទៀតគ្រាន់តែអញ្ចឹងដំបងមួយសោះទៅវាវាយបែកទៅលោកឲ្យលោកមហាសែនទលំទលាយចង់យោយំអស់ទៀតណាប៉ុន្តែប្របាក់ខ្លាំងបំផុតនេះអាទ្វារមួយនេះធ្វើមិនឲ្យចេញរួចទេវាបាក់ចេញហើយមួយទៅតាទ្វារនឹងមួយទេដើរចេញធ្វើម៉េចឲ្យទ្វារនឹងឲ្យធ្លាយវាយប្របែកទ្វារនឹងទៅចង់ធ្វើអីក៏បានដែរចង់បានលុយចង់ធ្វើអីមានទាំងអស់ចង់ទិញពេជ្រចង់ទិញមាសចង់ទិញឡានចង់ទិញព្រៃទាំងមូលក៏បានដែរសម័យឥឡូវនៅស្រុកនេះហ៎ហេធ្វើលែងបានហើយសំទោសណាចង់ទិញអីក៏បានដែរគ្រាន់ឲ្យវាយទ្វារបែកហើយទ្វារចេញមកណាចេញពីការហ៊ានហើយមានកម្លាំងវាយតែហៀងណែបើអត់មានចំណេះដឹងអត់ទេមានកម្លាំងវាយឯងវាយដល់ងាប់ទៀតដល់បាក់ឆ្អឹងក៏វាយមិនឆ្នៃព្រោះយើងមិនប្រើកម្លាំងវាយទេយើងប្រើបញ្ញាញាណយើងវាយយើងប្រើពាក្យសម្ដីយើងវាយយើងប្រើពាក្យវោហារសិនយើងវាយអញ្ចឹងអ្នកខ្លះទៅចរចាដែរមកវិញដែរទេខ្លះចរចាមកស្ទុះមកវិញស្ពីអត់រួចផងច្រើនពេកបានគឺរៀនអានយល់ដឹងចេះមហាគេហៅថាចំណេះដឹងគឺជាអាវុធដែលអាចសម្លៀងឲ្យមុតចាក់ឲ្យធ្លាយវាយឲ្យបែកណាចំណេះដឹងគឺជាអាវុធដែលយើងសម្លៀងបានឲ្យមុត
ណាចាក់ឲ្យធ្លីវាយឲ្យបែកបានហើយចំណេះដឹងដែលធ្វើឲ្យនៅស្រុកគេវាយកញ្ចក់ពីដាននេះដែលឃើញស្បែកសនៅលើហ្នឹងធ្វើធំដើរតួស៊ីចុកសบายហើយជនជាតិភាគតិចឡើងទៅជាតប៉ះក្បាលឡើងមិនរួចដែលគេខំបាយបបាយចិញ្ចាំងកញ្ចក់ហ្នឹងពីដានកញ្ចក់ហ្នឹងឲ្យប្រេះវាយឡើងប្រមាណ100ឆ្នាំអត់បែកទេណាខ្លាំងណាស់មិនធម្មតាគ្រាន់តែប្រេះហើយចែកដល់ឆ្នាំ1900អស់2000ប៉ុន្មាននេះវាយទៅសាប់ប្រេះប្រេះតន្តិចស្គ្វីសអូបាម៉ាចេញភ្លុចជនជាតិស្បែកខ្មៅមួយធ្វើប្រធានដីប្រមាណ100ឆ្នាំមិនវាយចេញប្រហោងតិចចេញប្រកបមកនរិយអត់តន់ចេញមិនវាយចិត្តចេញទេតែនៅតែសន្ទប់បាក់ពួកនឹងខ្លាំងនៅស្រុកខ្មែរយើងមិនមែននៅក្រុមមច្ចពិដានទេណាមួយគួយទៅច្រឡំមួយគួយទាំងអស់នេះក្នុងកញ្ចក់ប្រអប់ប្រអប់កញ្ចក់ទឿឲ្យទៀបដកដង្ហើមអត់ពេញញេអត់លះលើកដៃអត់ផុតឈោអត់ត្រង់អានអត់ឃើញមើលអត់ច្បាស់គិតអត់ចេញណាឆ្ងាញ់អត់ដឹងឃ្លានអត់ចង់ឈ្ងុយទាំងអស់នេះមកពីអីដោយសារគួយនៅក្នុងប្រអប់កញ្ចក់ហើយឡើងមានវាយបាយដើម្បីយើងងើបឈោឡើងស្រែកឲ្យថ្លើឲ្យសួតយើងឲ្យស្លះស្រែកឲ្យពងកយើងឲ្យចេះណាស្រែកឲ្យកស្កាញ់ចាប់ដើមរស់រវើកញាក់ឡើងវិញស្រែកឲ្យលើកដៃដើម្បីឲ្យសាច់ដៃសាច់ជើងឲ្យវារស់រវើកគឺវាយកញ្ចក់នឹងឲ្យបែកកញ្ចក់ប្រអប់នឹងវាយឲ្យបែកដើម្បីយើងដកដង្ហើមបានលើកដៃបានស្រែកបានហើយយកឲ្យវាយសុកណាក៏ដូចសុកណាគេមិនយកឲ្យញួរទៅវាយទេអាញួរដែលមុតខ្លាំងជាងគេធ្ងន់ជាងគេបែកបែកជាងគេគឺចំណេះចឹងរៀនឲ្យចេះយកចំណេះវាយឲ្យបែកចាក់ឲ្យធ្លាយវាយឲ្យបាក់បើអត់ទេនៅតែល្ងិតល្ងល់ទេសករនៅក្នុងប្រអប់ដូចជំនាន់ជនជាតិខ្មៅគេទៅពួកជនជាតិអង់គ្លេសនិងអាមេរិកកាំងឯទៅអាហ្វ្រិកាដុតប្រៃស្លាប់នារីយកប៉ប៉ចាក់ដាក់ខ្នោះចូលប្រអប់ដាក់ឈីបកប៉ាល់មកអឺរ៉ុបមកអាមេរិកាំង1000អញ្ចឹងសល់ប្រហែល200នាក់អីអញ្ចឹងស្លាប់អស់ហើយយកម្ដងចងលក់ទៀតជាទេសកលគេអញ្ចឹងចងលក់ហើយកូនណាគឺជាពាក់លក់ទៀតប្រមាណ100ឆ្នាំមកយើងទេសកលខ្លួនឯងអត់មានណាចងវាយយើងទេឬថាបើក៏អត់ចងវាយយើងទេតើណាក៏អត់ចងវាយយើងទេយើងជាទេសកលខ្លួនឯងដែលសារយើងដើរផ្លូវកាត់ចង់ស្រួលអត់អានអត់ធ្វើអត់ខំពិបាកអត់លះបង់អត់លុតដំជួនកាលហ៊ានមិនហ៊ានផងសុខចិត្តច្នៃពេលថ្ងៃអាទិត្យបង់លុយហើយមកស្ដាប់មកម៉ោងអេះអត់ចំកន្លែងរបស់ហើយទៅវិញចិត្តឈឺអ៊ូលអ៊ូក្នុងដើមទ្រូងនេះប៉ុន្តែអេះវាមិនចំកាត់បន្ថយទៅយកថ្ងៃអាទិត្យទៅសួរម៉ាក់ប៉ាសុខទុក្ខតិចស្មាតតក៏ចាស់ក៏ទៅបាត់លោកបានជួបគាត់ទៅលេងមួយប្អូនទៅនៅអាយុពងលេងសប្បាយខ្លិកជាមួយតិចទៀតធំចាប់ដើមពេញវ័យតិចមុខអត់ចង់មើលយើងផងចាប់ដើមទៅអង្គុយកាហ្វេសង់តំងផឹកឲ្យអានកាសែតឬក៏ស្ដាប់ភ្លេង relax ណាដើម្បីសង់តំងអារម្មណ៍កសកាយើងរស់រវើកអែមទុនភ្លុនដើម្បីជាមនុស្សមនីនិយាយមកខ្លឹមសារទុនភ្លុននៅតែជាក់ជំនឹងទៅហើយទៅហត់លេងកីឡាទៅដើម្បីបែកញើសស្បែកស្អាតហើយអត់មានមុនហើយកំឡាំងភ្លឺស្វាងគិតវែងឆ្ងាយហើយញ៉ាំទឹកឲ្យច្រើនទៅកុំឲ្យស្វាងខួរក្បាលកុំឲ្យភ្នែកវារួមកុំឲ្យស្បែកវាជ្រួញកុំឲ្យក្រពះវាស្វិតដើម្បីកុំឲ្យកើតមហារីកពវៀនធំហើយកុំឲ្យស្គួតតម្រងនោមហើយកុំឲ្យឆាប់មានស្អីគ្រោះក្នុងប្រមាត់ទៅធ្វើទាំងអស់ហ្នឹងហើយធ្វើទៅយកពេលទៅរៀនហើយមកវិញមែនមកអង្គុយនេះគេហៅ volunteer 10 ម៉ោងឯងបាទចង់ខ្លួនបើសុំលោកអញ្ញាមានរយៈពេល10នាទីទៀតសម្រាប់ជំនួយចម្លើយនៅពេលវេលានឹងតែម្ដងអូខេបាទអរគុណរយៈពេល10នាទីអរគុណអូខេអូខេ good អី1ម៉ោងនៅអាគប់ទៀតសានប៉ុណ្ណឹងអូខេអញ្ចឹងមានន័យថាមិននិយាយដល់ណាក្មួយមិនចង់គាត់មិនឥឡូវណាបាទដើម្បីប្រមាត់ពវៀនអីទៅដូច្នេះហើយតទៅយើងទៅធ្វើអញ្ចឹងហើយយើងគិតថាអូពេលមកវិញមិនដឹងថាគាត់ថាអានមែនអានទៅចាប់ភ្លឺហ្មងចាប់តកាគេងអូគេលក់ហ្មងហោដល់គេលក់ហ
đọc bê cơ thang dễ nhắm ý nhắm chờ nấy chập lang cửa lỗ với nhau phật cần sao anh đang mau ấy vì ở stress vì ở toxic vì ở mồm phải chất bipolar pi hay vậy thà bipolar pi mình thà ngày này sờ bài ai lang mồm mày ngày này mồm mày ai lang sai khe cọ ngày này khe cọ đập kẹp lưỡi chọn một luôn ai lang cả trái off liềm anh đang ngay rốt chấm ngữ bipolar chăng cắt bên thoi on năng lốp trao chăng mình thà từ bảy trăm score cái bên mình đi bay tem về hồ mật phe mũi cả pi nè na đại dương ai hay thùng ở cái ic cái ai viên mình si nè nè na đại dương dễ gì mũi khnhi dùng lại sa mạc ban kê mình vô hưởng như tờ hai kê nè na đại coi xong đầm mong dễ tới đập lên như mũi sai ha ha cái ai tới vi thu ở rầm nè na kê để tha mau coi tư nè dễ lên sai bị nước rút đá tư miền khnhi ớt ai cao cho cái mai gọi miền này bất giả phò bất giả nết miền tờ social hay networking chân ai pê vô pê nó nghe cùng mau chân chân sớm pê tư khéo bị riêng hết tờ thôi ca trên bị riêng thôi ca score sang công càng nghe score tờ ca hẹp thơ mạch tờ xe bài ca mạch hay score ca bậc cụ bị chơi mạch hay ca tầm rơi ca cho bạc lọt mạch dốt đăng pi phẹ khai pê mạch salary mạch bây giờ đăng ở hai chân cho pê thôi ấy tôi chẳng chắc chắn rìa tôi chui bao cả áo con tôi lại có ma cặp bia tôi chui chọc bài khám hình tôi lại xả lá riêng lại chạm đồ an tôi coi an rương ai khám hình sắp anh đang bà kia hát social work anh đang bà kia hát ta volunteer anh đang bà kia hát ta sừng cồm cả nghe hay anh đang bà thơ dân chê hay thơ anh dân dùl anh lại không mùi phía trơn xa mà tốt nhầm dễ bị xa luôn nhầm khó bà chạy cái tên la đôi kia hát ta bà thân chị mà tôi mà nói hột bị mùi hot á hay đập pin coi xem liên đá đấy hot mong là chẳng hay bà sọc mai bên mà tôi là đất sạt ra cha đôi khi đây ở đây mình cái lại na cái vô một cái thơ full time là bấy mẹ ca sáu chiều rồi xây dựng bao nhiêu pon hay xong lôi cái mà bán bọc bom ấy trên ở đây một tuần nào phía bẹ hôm giờ xây dựng bao chờ na cú xe nó cắm chung một score như lại na mình này thằng mấy được cú sáu chiều chưa xây dựng được score như lại hot bom ớt tê bởi vì nó nâng tia dương nâng sao chưa nâng ở lớp ớt tê quật chi một tô ở hình chi lan bầu dư bị bởi vì nó mà mong mà toàn bàn chọp số bố với cái chọp đá bà hốt tơ nó mà mong tiết tia quật đạt khúc vào lại nâng cái hào ta bất chia à phô ập hót khuyên bê sao chưa khuyên bê bởi vô khuyên bê cài mê riêng khuyên bê nai nôm khuyên bê khao dở lên nhưng miền kế bị cha nà thế cho bà môi chấp bị tu đo thông nè bị pro đo say bị cha đo khmer khmer đo vây sất tài nơi tất tập hiện chẳng thằng ta chuyên lương lại nà mình chuyên lương tê bà khmui mình svain jol mình đằng hay mình vô chất tụng đã retrospective sau màn thì thế nào retrospective cái tham ấy cái ao thoi cõi mà chẳng hiên nghiệp mơ à tây tạ ca dương dương ban thơ ấy à dương thơ nó khó được cả trư hai bà trư lại nghiệp bây giờ bọn nó biết miếng chôn ấy dương thời thơ ấy tiết đầm bay bờ ngã trư tao được ở trà hai bà dương retrospective kết tư kết bị cha na khơi tha dương đáp lời khó dương ở cảm lắng na dương sao dương đôi chỉ hạ bay khi miên nhiệt mất na tục chất dương đôi chỉ khi miên phiệp cọ cái đây chẳng bây giờ bọn nó biết miếng thời thơ mấy đầm bay à tây tạ ca dân đại tâm mục cùng ỏi khó đôi anh na cốt tạ ca cùng ỏi khó đôi chia à tây tạ ca chân không chỉ vứt cái ao dân retrospective thôi mà chẳng hiên bị cha na kết na hai lần thay nơi cha chỉ vứt bỏ dân ta không mui hoang ai rút an cầm bình an sáy cầm sáy kê la cọ khâm yên mạng pa cầm mình chụp chung ôn cả mình ban lên cho mũi nã chất na cả ọt miên song thầm mong cả ọt cá romantic cả miên nã kha dụng phai phèm xua đại score yul sập tranh bọc yul sập ta ba bạc nhầm miên ôi ạp phọt mèn ayu bầm bay đáp cái chốt tranh bọc yul sập hơi lực lên cho nãy còn cái tạc cái lời yomi
ហើយប្រតិកម្មផ្លូវយំយំ25ហើយនៅមានចឹងទៀតមានន័យថាយើងពិតជាអត់តន់យល់អំពីភាពសក្តិស្រឡាញ់ហើយសក្តិរ៉ូមែនទិកយល់ខ្ញុំចង់និយាយហ្នឹងវាយក៏គាត់ទៅវាយក៏ផ្លូវយំបរោះសម័យឥឡូវច្រើនគាត់វាយសភៅក៏ផ្លូវយំកុំអាថោនថាដោះពាក់មួកអីមិនទាន់បានពាក់មួកអីយំបាត់ហើយដោយសារអត់យល់បាទហើយមើលទៅដូចជាអត់យល់មែនបាទណានេះហើយជារឿងមួយបាទតែគួរឲ្យយល់ឲ្យពិបាកយល់អញ្ចឹងសំណួរចម្លើយចុះបាទលោកមានអីខ្ញុំនិយាយច្រើនណាស់តាមពិតខ្ញុំយកត្រីមកណូតតែខ្ញុំនិយាយពីនេះបណ្ដោះទៅពីច្រើនការអានយើងចង់និយាយប្រាប់គាត់ឲ្យអានយើងចេះប្រាប់បានហើយតែអានបានផលមិនអានបានផលយើងយល់ដែរគេនិយាយអំពីប្រភពលោកនៅប្រទេសអេរីត្រានៅកន្លែងណាហើយគាត់ឯករាជ្យពីណាហើយចេញស៊ីវិលពីណាហើយប្រជាជននឹងរូបភាពមិនហើយដែរនៅកន្លែងណាយើងអានតលតែពិភពលោកទាំងមូលនៅបានដៃយើងបានយើងមានអារម្មណ៍ថាជីវិតនេះមានន័យរស់នៅពោពេញដោយសក្តានុពលពោពេញតែចំណេះដឹងជំនាញពោពេញដោយបញ្ញាញាណពោពេញដោយយល់ដឹងហើយខ្លឹមសារនៃជីវិតការឃើញការដើរការយល់ជួនកាលប្រជាជនយើងមួយចំនួនមិននៅក្នុងដងក្នុងកាយទេដងក្នុងកាយពេលរៃថ្ងៃរះមកឃើញថ្ងៃណាក្មួយក្មួយមួយចំនួនពិតជានៅក្នុងរូងមិនក្នុងរោអត់ក្នុងដងក្នុងរូងចេញមកក្មួយណាហើយបើគេស្ទូងដាក់ទឹកលើកមកហត់ចូលក្នុងកធុងគេមកណាបាទចេញមកក្រៅអញ្ចឹងខ្ញុំសុំទោសហើយខ្ញុំនិយាយលេងសើចច្រើនតិចអញ្ចឹងមានឲ្យគាត់សំណួរសួរបានណា Q&A បាទខ្ញុំសុំ3សំណួរពុំមានពេលតែ3សំណួរឯងមែនណាចាសូមជំរាបសួរទៅកាន់លោកគ្រូផងដែរនាងខ្ញុំឈ្មោះហនស្រីមុំចាលោកគ្រូខ្ញុំមានសំណួរមួយចង់សួរលោកគ្រូតើតើនឹងការអានពីព្រោះនៅពេលដែលខ្ញុំអានសៀវភៅនៅផ្ទះបងស្រីខ្ញុំក៏ចោលជាសំណួរមួយសួរមកកាន់ខ្ញុំថាតើនៅពេលដែលប្អូនអានប្អូនចាំទាំងអស់អត់ប៉ុន្តែខ្ញុំចង់សួរសំណួរមួយទៅកាន់លោកគ្រូថានៅពេលដែលខ្ញុំអានគួរចាំទាំងខ្លឹមសារទាំងអស់នៅក្នុងសៀវភៅឬក៏យើងផ្ដោតយកចំណុចសំខាន់ដែលយើងចង់បានពីក្នុងសៀវភៅនឹងដើម្បីធ្វើជាគន្លឹះដោះស្រាយនៅបញ្ហាផ្សេងៗដែលយើងចង់បានការអានមានពីរប្រភេទអាមួយអានកំសាន្តអាមួយអានជាផ្លូវការមេរៀនណាអញ្ចឹងតែងតែបែងចែកពេលអានកំសាន្តគេអត់ដែរខ្វល់ទេណាគេអត់ដែរខ្វល់ពីអីទេព្រោះការអានទាំងអស់ការមើលឃើញទាំងអស់ការស្ទាបបានទាំងអស់គឺរវើកដោយកោសិកាបញ្ញាវិញ្ញាណគេហៅថាសរសៃវិញ្ញាណវាចូលក្នុងកោសិកាយើងវាអត់ដែរទៅណាយតើតើយើងស្លាប់បានវាអស់ហើយនៅក្នុងហ្នឹងពេលណាយើងចាប់ដើមចេះច្រើនយើងចាប់ដើមអនុវត្តវារត់ចេញមកឯងនឹង flow រលូនណាអញ្ចឹងបាច់ចាំតែញ៉េព្រោះវានៅក្នុងកោសិកាយើងហើយដល់ពេលយើងចាប់ដើមប្រើវា sort out វានឹងអរែងខ្លួនវាដូចអាទេភ្លើងឲ្យដើរទៅមុខចឹងហ្នឹងការអានអញ្ចឹងអានអីក៏ដោយលើកលែងតែអានមេរៀនទេហើយអានទៅបើគេឲ្យយកចិត្តទុកដាក់ដើម្បីយើងឲ្យចាំហើយយើងឆ្លើយតែពេលយើងអានក្រៅផ្លូវការអត់ទេហ្នឹងពីរអានហើយអានទៅក៏ថាអានទៅវាចិត្តទៅងុយដេកតែខ្ញុំប្រាប់មួយទៀតខ្ញុំភ្លេចប្រាប់សំទោសពេលវេលាខ្លីពេកណាបើយើងនិយាយពីសួរសំណួរល្អជាងតាមពិតទៅនៅស្រុកគេគេឲ្យញ៉ាំចុកវីតាមីនពោពេញហើយយើងគេថាខ្ញុំញ៉ាំច្រើនតើខ្ញុំសួរឥឡូវញ៉ាំម៉េចខ្ញុំមន់មួយខ្ញុំញ៉ាំម្នាក់ឯងមួយពេលហើយមានអារម្មណ៍វាខ្វះហើយមានបន្លែហើយមានផ្លែឈើទៀតហើយមានស្អីថែមទៀតអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំញ៉ាំចុកមួយញ៉ាំម៉េចខ្ញុំមន់មួយដែរតែខ្ញុំកាប់ជា4ជ្រុងហើយមួយជ្រុងខ្ញុំញ៉ាំស្លយកជាតិជាមួយបងប្អូនខ្ញុំ5នាក់ខុសគ្នាអញ្ចឹងជីវជាតិវាអត់មានទេបាទជីវជាតិអត់មានហើយស្គាល់ញ៉ាំបន្លែអត់ទៀតផ្លែឈើកម្រទៀតអញ្ចឹងវាខ្វះជីវជាតិអញ្ចឹងធ្វើឲ្យយើងនេះកោសិកាយើងអត់កម្លាំងអានទៅងុយដេកអានទៅងុយដេកអានឲ្យទៀតអានអានឲ្យចាប់ពេកយើងអានពេកអីត្រឡប់ទៀតអានចូលថា5 6ដងអត់តំចាំទេអញ្ចឹងមកគេឲ្យយើងញ៉ាំចុកអសូបួគេលក់ឲ្យបានសំត្រូវហើយបានទៅធ្វើអញ្ចឹងឲ្យខ្សោយគេមានឋានៈគេបំពន់តាហើយកូនខ្មែរយើងអត់មាននរណាគេប្រាប់បេកុំផ្លែក100ណាបេកុំផ្លែក100បើអត់មានបេកុំផ្លែក50មួយថ្ងៃមកគ្រាប់ពេលព្រឹកហើយកូនខ្មែរទៅដល់អាមេរិកឲ្យវាយនំធំធ្វើដុកទ័រចង់ទៅធ្វើដាក់ខ្ញុំចេះមករាវាយនំគេនៅនោះខ្ញុំអត់យល់បាទខ្ញុំខំរត់ពីដល់មកនេះទៅវាយនំគេវាយបានមួយថ្ងៃទុនជើងដាក់តែបេកុំផ្លែកឲ្យមកគ្រាប់ទៅមានកម្លាំងវាយតោះភ្លឺបាន
ចឹង B complex 100 ហ្នឹងវាធ្វើឲ្យជួយតែសាយឈាមរត់ឲ្យស្រួលអត់សូវមួម៉ៅគេដាក់លក់ស្ងប់ហើយមានកម្លាំងអានទៅចូលហើយអត់ក្តៅខួរហើយអត់ឈឺភ្នែកចឹង B complex 100ហើយបើយើងរៀនទៅវាហាក់បីជាច្រើនឡើងច្រើនឡើងអត់ចេះគេមានថ្នាំមួយទៀត Coradlin ថ្នាំនេះគេសរសេរឲ្យក្មេងៗដល់ថា hyper load កញ្ជុំលើកញ្ជុំពេញនឹងលោឡាហើយយើងអត់ដឹងចេះតែវាយកូនវាយវាយវាយថាហើយក្បាលរឹងគ្នាមានជំងឺ hyper attentive disorder គេអាចសរសេរថ្នាំហ្នឹងទៅគាត់នឹងស្ងៀមស្ងាត់រៀនបានហើយមកផ្ទះវិញគឺស្ដាប់ទៅទន់ភ្លន់អញ្ចឹងអាហ្នឹងគេប្រើទៀតហើយយើងដឹងថាយើងអត់មានអ្នកជំនាញហើយតែមានអ្នកបកាយ pro អត់អ្នកបកាយចេះហើយគ្មានចំណេះតែបយលក្មេងៗចេះតែវាយគ្នាទៅស្អីក៏គេមានចម្លើយដែរអញ្ចឹងឆ្នាំស្ងប់អារម្មណ៍ដើម្បីក្មេងរៀនបូកែហើយអ្នករៀនបូកែហ្នឹងអ្នករៀនធំខំរៀនឲ្យចេះដើម្បីយកចំណេះទៅអ្នកចំណេញហើយក្មួយក្មួយញ៉ាំទៅដើម្បីរៀនទៅអានទៅវាស្ងប់អារម្មណ៍អញ្ចឹងអញ្ចឹងហ្នឹងអានជាមេរៀនហើយមួយទៀតអានជាលក្ខណៈកំសាន្តណាបាទអូខេមួយប្រុសឯងថ្ងៃចិត្តសិននារីឲ្យសំទោសឲ្យបងអូននារីមូលខាងមួយទៀតណាសំទោសដល់បរោះណាព្រោះយើងអត់មានបកើតថ្ងៃបរោះផងញ៉ាសូមជម្រាបសួរលោកអ្នកអង្ញាសំទោសលោកគ្រូខ្ញុំមិនមែនអ្នកអង្ញាសំទោសញ៉ាខ្ញុំបានទទួលការចែករំលែកដល់ល្អក្រៃលែងចាខ្ញុំចង់សួរលោកចៅដិតថាតើយើងអានធ្វើម៉េចឲ្យយើងឆាប់ងាយយល់ហើយអានឲ្យបានលឿនពួកអីសិភៅអានមកបានក្បាលនៃការរាប់ខែអញ្ចឹងហើយខ្ញុំចង់សួរលោកចាហើយខ្ញុំចង់សួរលោកចំដិតថាពិភពលោកនៅក្នុងដៃអញ្ចឹងណាអញ្ចឹងតើយើងគួរតែបែងចែកពេលវេលាយ៉ាងម៉េចយើងធ្វើការផងយើងអីផងអញ្ចឹងតើយើងត្រូវការប្រមូលពិភពក្នុងដៃយើងត្រូវបែងចែកពេលវេលាយ៉ាងម៉េចដើម្បីបានពិភពលោកនៅក្នុងដៃយើងផងដែរចាអរគុណអរគុណច្រើនបាទបើយើងចង់ឡើងទូនទីអត់ទេចង់បានប្រាក់ខែច្រើនទេចោលលុយបាត់គេធ្វើអីក៏ដោយគេចង់ធ្វើការរៀនសូត្រក៏ដោយទី1ដើម្បីឲ្យតកែគេចូលចិត្តទី2ឲ្យរបាយការណ៍ទៅទលំទលាយទី3និយាយមកឲ្យត្រូវតាមសាច់រឿងសង្គមទី4គឺធ្វើមកលឿនទី5និយាយមកគឺត្រូវអាហ្នឹងមកពីអានដូច្នេះគេមិនឲ្យយើង overwork តើ overwork យើងគ្មានពេលទេមកអានហើយបើយើងមិនបានអានទេអ្វីខ្ញុំនិយាយមិនដើម្បីឡើងកម្មចដាធ្វើធំហ្នឹងគឺអត់ទៅរួចទេអញ្ចឹងអានឲ្យបានដូចបាតដៃច្រវងយកអ្វីដែលយើងអានហ្នឹងយើងចូលចិត្តជាងគេអានរហូតដល់យើងអស់អាហ្នឹងហើយសាប់អត់មានឲ្យអានទេគឺអានពីសភៅប្រវត្តិសុខខ្មែរអាស៊ីអាគ្នេយ៍អញ្ចឹងណាអានដល់អស់ពីក្នុងបណ្ណាល័យអានទៅដល់ពេលចូលមេទៀតយើងចាប់អារម្មណ៍យើងនិយាយទៅបណ្ណាគារគេហើយសុខគេគេអង្គុយអានហ្នឹងមិនធ្វើអីមកទិញក្បាលគេអត់ដឹងយើងចេះអានអង្គុយក្តៅក៏អីគេអានហើយទៅសាប់អស់អស់យើងអានទៀតហើយចុងការអានអានទៅវាជក់មែនតើយើងចង់ដឹងពីនេះមនុស្សចឹងចាប់តាមពីអ្វីយើងចូលចិត្តហើយសាមញ្ញហើយកុំព្យាយាមយកចិត្តទៅដាក់បាទហើយកុំឲ្យអានផ្ចិតផ្ចង់គេហៅថាអានមកសុបាយហ្នឹងទៅចប់ទៅបើសភើមកក្បាលអានមួយខែជាងអាហ្នឹងយើងមិនទាន់ចាប់តាមជាអ្នកអាននេះកុំនិយាយថាអ្នកអានមិនទាន់បានចាប់ដើមទេព្រោះសភើមកក្បាលគេអានមួយម៉ោងអីទេចប់ហើយបាទហើយសភើខ្ញុំកាលខ្ញុំចេញដំបូងគ្រូសាខ្ញុំអានតែមួយម៉ោងគាត់ថាគាត់អានបើយើងអានមួយម៉ោងចប់ណាឬអានមក2ម៉ោងចប់តាមសភើបញ្ជាក់ថារបស់នឹងជក់ឯងយើងចូលចិត្តបើយើងអានមកខាតាន់ចប់ប្រឡែងចោលយកសភើណាយើងអានដែលធ្វើដូចអារម្មណ៍ចាប់អារម្មណ៍អានទៅគឺថាយល់មកយល់គឺជក់មកជក់គឺមកផ្លាក់ចង់ចប់ឯងការងារទុកម្លាយសិនយូរយូរទៅបន្តទៅបង្កើតជា habit ទម្លាប់បាទហើយត្រូវចាំអានទាំងអស់ហ្នឹងមិនមែនសន្មតអានតែរបស់យើងចូលចិត្តទេរបស់យើងអត់ចូលចិត្តក៏អានហើយមិនលអានរបស់យើងត្រូវគឺការឯងរបស់យើងអត់ត្រូវការក៏អានដែរយូរទៅឡាការអាននឹងវាធ្វើយើងឆ្ងល់ឡើងឆ្ងល់ឡើងចេះតែចំណេះធ្វើឲ្យយើងចង់ចេះអានច្រើនធ្វើឲ្យយើងកាន់ចំណេះពេលយើងចេះធ្វើឲ្យយើងចង់ចេះទៀតអញ្ចឹងវាដូចជាកាលកាដូមីណូអេហ្វិកវាយអាកង់មួយចុះលំតាមគ្នាហ្នឹងចឹងឯងចាំមិនថាចាប់ដើមកន្លែងណាសំខាន់បំបែកក្បាលឲ្យបាក់សិនហើយឲ្យបែកសិនគឺទៅដបងពិបាកដបងហ្នឹងអស់ក្មួយប៉ោះម្ដងបាទអូខេអញ្ចឹងមុនចាប់ផ្ដើមសួរសំណួរខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះគុណចាស់ដែលមានវត្តមានទីនេះដោយសេចក្តីគោរពហើយនឹងសូមធ្វើសេចក្តីគោរពចំពោះលោកអង្ញាហើយនឹងចំពោះវិក្មិនទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះហើយនឹងសូមធ្វើការរាប់អានចំពោះអ្នកទាំងអស់ដែលបានមានវត្តមានក្នុងឱកាសទីនេះផងដែរអរគុណក្នុងការគួសមអញ្ចឹងខ្ញុំមានសំណួរ2ដែលតកតងតានឹងបញ្ហាដែលលោកអង្ញាបានមានប្រសាទខាងដើម
ទី1លោកអកញ្ញាមានប្រសាសន៍តកតងទៅនឹងបញ្ហាដែលធ្វើឲ្យវិជ្ជាជននៅពិបាកនៅក្នុងការអភិវឌ្ឍដោយតកតងទៅនឹងបញ្ហាគ្រួសារតកតងទៅនឹងបញ្ហាមិត្តភ័ក្តិជាដើមចឹងអញ្ចឹងខ្ញុំចង់ចោទសួរថាតើមានចំណុចយ៉ាងណាដើម្បីឲ្យយុវជនទាំងអស់ចេះវាងនៅចំណុចតកតងថាបើសិនបើគាត់មានវិបត្តិគ្រួសារវិបត្តិមិត្តភ័ក្តិអីជាដើមអញ្ចឹងណាអូខេអឺអានឹងជាសំណួរទី1ថ្ងៃសំណួរទី2ខ្ញុំចង់សួរតកតងទៅនឹងដូចជាលោកអកញ្ញាបន្តតកតងធ្វើការនៅផ្នែកខាងវិជាសាស្ត្រដូចតកតងទៅនឹងពេទ្យហើយខ្ញុំចង់សួរថាជាទូទៅតើនៅក្នុងមួយថ្ងៃឬក្នុងមួយម៉ោងតើខួរក្បាលយើងត្រូវចំណាយពេលរយៈប៉ុន្មានដើម្បីងាយស្រួលនៅក្នុងការអានទៅដើម្បីចង់និយាយថាយើងទទួលបានចំណេះដឹងនឹងពេញលេញអូខេនេះជាសំណួរបងខ្ញុំអរគុណបាទវាពិបាកដែរដោយសារបញ្ហាប្រទេសយើងគឺប្រទេសខ្វះខាតខ្វះខាតជាពិសេសគឺហិរញ្ញវត្ថុគ្រួសារណាដោយគ្រួសារណាតែលុយខ្វះលុយកាក់ខ្វះខាតគឺក្រុមគ្រួសារឆ្លោះគ្នាហើយចាយមិនគ្រប់បាទហើយដោយសារក៏សង្គមណាដែលមានកលែងកាប់បំពុលបរិយាកាសបំពុលច្រើនណាក៏មានរឿងដែរអញ្ចឹងបាននៅស្រុកគេកលែងសង្គមរបស់នៅគេមិនអោយមានបារកលែងសង្គមរបស់នៅគេមិនអោយមានការ៉ាអូខេចិត្តនឹងហើយបើសង្គមសិស្សលេងនៅរៀនសូត្រគេមិនអោយមានកម្ពុជាដូចពីដើមអីចឹងឬកលែងណាការ៉ាអូខេអញ្ចឹងគេហាមអត់មានហ្មងណាហើយយើងកលែងណាមានសិស្សកលែងនឹងដាក់ទៅហើយដឹងថាបានហ្មងព្រោះបានបុកលុយខ្លាំងណាបើមិនបុកលុយគេមិនអោយបើគេណាអមបុកលុយបុកលុយខ្ញុំនៅបុកលុយច្បាប់អីមិនដឹងទេណាប៉ុន្តែឲ្យតែកន្លែងសិស្សគឺកន្លែងមានចោលកន្លែងហ្នឹងឯងមានកន្លែងចោលមិនសិនហ្មងមានកន្លែងបើកបារហ្មងមានក្រៅអូខេហ្មងហើយណាឲ្យហ្នឹងគួរក្បាលមិនដឹងជាឆ្កែឆ្មាខ្ញុំអត់យល់កន្លែងហ្នឹងសិស្សរៀនបើកឲ្យឲ្យសិស្សរៀនឲ្យបើកឲ្យអត់ពិចារណាដូច្នេះហើយការគិតរបស់យើងនេះវាខ្សោយអាអស់ហ្នឹងមានថាស្រុកគេចង់ទៅបារជិះឡានមួយម៉ោងហ៎ខ្ញុំចង់ឃើញទៀតបើឃើញរកកន្លែងផឹកទៀតបានទៀតណា24ម៉ោង7ថ្ងៃក្នុងមួយអាទិត្យណៃចង់ធៀបពាក់សាលារៀនចូលកន្លែងក្រៅអូខេក៏បានវា so accessible មានតែវាហោហៀពេកមនុស្សមិនខូចក៏ត្រូវខូចមនុស្សមិនចង់ក៏ត្រូវចង់មនុស្សមិនដឹងក៏ត្រូវដឹងអាហ្នឹងគឺសង្គមត្រូវការកែច្បាប់ហ្នឹងកុំឲ្យមានហើយត្រូវការលើកអតិផរណាសង្គមការងារហ្នឹងឲ្យវាពេញលេញដោយសារហើយវិញគាត់ចេះតែឆ្លោះគ្នាពេលណាឈឺអត់លុយពេលណាឈឺលក់ដីដីក្រគឺឆ្លោះគ្នាឆ្លោះគ្នាកូនចៅជាប្រសិនក្មេងក៏មកយុបាក់ទឹកចិត្តអញ្ចឹងរត់ចេញពីផ្ទះរត់សក្តិសុខធូរសក្តិសុខប៉ះមនុស្សឆ្លើឆ្លើងចាំបៀមណាចាំកហប់ពីលើអញ្ចឹងធ្វើឲ្យយុវជនយើងចង់ទាំងអស់សិតតបានស្ពួយបាន exploit បានបំផ្លាញចឹងខួរក្បាលមួយជំនាន់ហ្នឹងពោពេញដោយថេនទីតលៈពណ៌ចឹងមួយជំនាន់ហ្នឹងបកកើតជំនាន់គោជំនាន់គោពីគាត់ជំនាន់គោទៀតវាច្រើនណាស់ច្រើនណាស់អញ្ចឹងធ្វើម៉េចកុំឲ្យវាមានអាហ្នឹងគឺតកតុងពីការអប់រំយល់ដឹងទៅថ្ងៃក្រោយទៅអ្នកហឺច្បាប់ហ្នឹងថាអូគាត់បើកសាលាបើកសាលាសុំតួឲ្យលោកគ្រូបងបើកឲ្យបានឯបានហ្នឹងណាអញ្ចឹងអាហ្នឹងវាសិតតែចេញពីកតាអប់រំរបស់អស់ការរៀនដឹងហើយចំណុចទី2ឈ្មោះសួរការអានអត់មានចំណាយពេលទេអានរបស់ដែលយើងចង់អានហើយអានអ្វីដែលយើងជក់ឧទាហរណ៍បើយើងធ្វើ manager ហើយបើយើងអត់ដែរចាប់អានសោះព្រលឹមឡើងងើបពីដំបងឡើងចាប់ទៅធ្វើការលងឹតលងល់ហើយងាប់បលាត្រឹមហ្នឹងឯងបើយើងព្រលឹមឡើងយើងបើកមើលទស្សនាវដ្តីកសែតតិចទៅយើងមើលពីទស្សនវិជ្ជាថ្ងៃនេះទៅហើយយើងមើលហើយមកអត្តបទឲ្យច្បាស់ទៅកុំឲ្យអានចំណងជើងនៅអាផ្សេងនេះអានចំណងជើងតែផ្សេងទៀតវាពាក់ព័ន្ធនឹង sector យើងអានឲ្យឆ្អិនទៅប្រហែលនាទីហើយចប់ផឹកមកកាហ្វេមកកែបានបាត់ហើយពេលហ្នឹងយើងអានហើយពេលថ្ងៃសារៈថ្ងៃទៀតយើងមានពេលអានទៀតហ៎អញ្ចឹងវិវត្តខួរក្បាលការងារអញ្ចឹងចុះអត់មានកំណត់ទេប៉ុន្តែគាត់ប្រាប់ថានៅស្រុកខ្ញុំគេទៅកន្លែងអាថ្ងៃទឹកគេកាន់ក្បាលខ្ញុំទៅញ៉ាំកន្លែងនៅបងរងរដ្ឋកន្លែងស្អីអ៊ូបាគេនោះនំប៉័ងគាត់អង្គុយចុះវ៉ាប់ទៅគេកំងកូនបាក់សភៅមើលវ៉ាប់ខ្ញុំថតឲ្យកូនខ្ញុំមើលទៀតទៅកន្លែងណាក៏គេអានវាជា habit ចឹងហ្មងយើងវ៉ាប់ iPad វ៉ាប់ phone វ៉ាប់ស្អីចឹងទៅហើយអត់មានណាគេចង់អាននេះហើយដឹងច្រើនណាអំពីចោលមិនសិតអត់បានការទាំងអស់ហ្នឹងហើយអាហ្នឹងមកពីណាម៉ែអត់សិតតឹងហើយ level ពេកអ្នកមាន level ណាដូច្នេះហើយឲ្យលុយកូនកុំឲ្យមិនខានចង់ទិញអីទិញឲ្យចង់តាណាទៅចោះហូនតែអង្គរៈទៅជាមួយបានហើយ
chẳng biết thời spoil hay chụp bồn khó mai ơi mình khó ai ở miền lối ở trong tân na tây tây chẳng đa sẵn đa cục lại miền khăng chào mà siết cro khăng kê chi tròn thơ bắp kê spoil chẳng dương thầu hồ cả đà tiết trên thơ mẹ bàn ló cứ ao bồn chập bắp hai bà sinh nè thơ chập bắp nâng ao bồn bàn ló chập bắp nâng cứ lò tiền ok ôm lên lực đây ôn đi bà chế độ bốn sông ba sông cặp thoi một cung bệt thanh thật cặp bệt ong hai nâng cân nặng ong mấy cái mình đừng ong đại miền bắc tây miền tây này nâng ong sạc cam là không ngay đi đừng ong nhưng bắt mua sen sông bán bao bì giờ cầu chơi lại phù môn cả sạc cam hay nhóm công miền chúng ngõ mùi đái sông suốt là lục ru cùi mình lì tham rồi ngay nhóm miền bảy hai đã bộ cho bò là thay nhóm trên sệt trắng nhưng mà đang thay chập vô sập hơi mùi na rồi cầu vô ai cả sai ai màu đẹp to mà ăn tha ao bia lo sẹm con cá chơi rồi dùng ăn đo được chấm nẹt đang dương trên nẹt trên sệt cho bờ nhóm xong mà nắng mưa sầm nùa hai mưa sầm nùa tiết đẹp to bờ dương chỉ sai dương cùi chơi rồi sập hơi bài na dùng mà ăn hai bờ sân chia về là dương tranh được thôi cả hai ta dương cùi chơi rồi vô sập hơi na mà ăn mình bạn hai xong hai nhóm trong chai lấy mùi đá cứ cho tha hơi dương từng nẹt từng ọt nên là bọt miệng tên ấy hơi dương xua khuôn này tha ta dương mà đo bên ấy dương ăn chọc sập hơi mà các bạn thấy nở bà xong ọt con lục ru ca nhóm mau chọc cái máy tập bốn nhóm miệng làm tha chọc cái máy nhưng mà nhóm mình sẽ tí chứ nè nên ca vô đằng kéo ple ca nè của nhóm việc khó khăn của thân nè hôm nay bảy lơ cái mượn khơi như vậy chẳng ai nè nè nàng này tí đang chật đo lực đại của nhóm đang bàn này nhưng mình làm thay mà chỉ vất an, phụ con mà chỉ vất an là xa mà kia mà khai vì hạ bế đôi tích mình tên phụ, tao lấy năng cái an hay cái an mà an chỉ tầm rơi ca là bây khỏng bà khám an này an là cái chú, cái chồng chắc mùi xô ta ta nhóm cho bố lên phơi ná an, cái mùi sợ phơi mà chăm mà thay hay mà chăm mà lập bầy hay mà chăm là nà cái tinh tự tinh tàm rọc bớt xa ít ná, cô nọ miên là có ít ná bắt bắt đi mà liên nè anh ta miên môi cho không bỏ phốp lốp bỏm bỏ bỏn bỏm rồi liên nè miên ta bỏ man cọp đi gom vô thì sách ca anh nó kìa chạy đoàn này dùng Vishna này dùng kìa hai ta vì sao anh này dùng bắt đăng ấy mà lên lớp mà hai chát miên bỏ man cọp hay bà dương vô một lúc mà rung chân chân tinh chân chân mà án á bay ở rộm mà thôi dương được chỗ rộp bên nào được phương chết đột bình luôn nhân em xem nè bây chân anh tam vây bỏ dương chạm to pe business chạm an business để riêng chấp từ thứ ca từ nấy chạm an là nó thế, lấy an sẽ phơi để dưng tẹt tiền thời dưng cho là na khô các ba riêng chạm an thời dưng kết bên ngay thời dưng làm phơi thời dưng che lên sẩn lạnh kê che bát đai nó khơi xong để mang bên ngay hay từ đây từ đặt ba lấy thứ hai chúng tôi khơi nhà rắm làm phơi phục lục thông đồng mi chúng tôi thời dưng ở với phái lại chẳng an xây cái ba nó không phải an để mấy cầm sa nào rắm kéo bị an mê riêng sẽ phơi bao dưng pe na không mới chấp trên thứ ca an pi krom hôn nâng, an pi chabak kì, an nông pi bộ vật krom hôn ngọc chân, pi mở nụ nâng chân, đâm bay cho thơ tới cùng ai cái thai dân là ngô lắc, hơi ớt đăng các ba cả túi, cho nó dân đăng mà chân nam bắt, hay cho nó mà chân nam bắt, cái thai dân thơ ca cát, hơi ớt đăng các ba cả túi cái đánh bạch. Cho tới cái chân mộng, an pi krom hôn, hay bê an hay, dân xoam hay, dân tình ấy ta an sập hơi, tẹt tôn chùm đi, bỏ dân cái thơ mạch, ai mạch, ai mạch, ta hãy cho nên hobby xem xem tiết. Dân cầm áo cho bốc cho bò, nè, bà, an ở vây cầm xa là rắm, đầm bay chui lực thực chất, ri chậm ran ca kết bò dền, về dân châu thực ca môn đồng châu dân an pi cầm hôn ở chấp hỏi chân hay ở dồn hay pi châu thực ca dân an ở vây vây bẹp bòn càng nghe dân đại chìm là bò dền, chia lấy mùi lấy pi cứ là bò phần to cầm xa là rắm của các bà dền, đầm bay ngay khối dân lang thơ mế dân che gì mùi con trai. Dân đang bị tật chặt kề, dân dồn bị hại phò dục dồn lực lên mình lực lên, thằng ở nằng nát bạn, ở con tràn. Và đặt con sông tô phong luôn khó công việc bây giờ đây ấy nát bà hãy bong bong nửa gần chẳng được cái này hãy khumui nát đập chỉ mê riêng cùng ai kết hà chỉ riêng ấy xem xây nát bạn, mà ngài ở con tràn.